បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily នារីត្រីនេះដែលវាគ្មិនរបស់យើងគឺលោកសុកសគុណហៅ James សុកអ្នកវិភាគនយោបាយនិងលោកកឹមសុកអ្នកវិភាគនយោបាយដែលកំពុងរស់នៅភៀសខ្លួនក្នុងប្រទេសហ្វាំងឡង់បាទលោកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទតើកម្ពុជាអាចរស់បានដែរទេប្រសិនបើគ្មាន EBA បាទប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh បាទនៅពេលនេះយើងបានភ្ជាប់លោកទាំងពីរហើយបាទសូមជម្រាបសួរលោក James សុកលោកសុកសុគន្ធហៅ James សុកហើយលោកគឹមសុកបាទសុកដូចគ្នាបាទសូមជម្រាបសួរបាទជម្រាបសួរបាទសូមជម្រាបសួរលោកតាសារ៉ានិងជម្រាបសួរលោកសុកសុគន្ធផងបាទដូចលោកទាំងពីរបានជ្រាបហើយថាសហភាពអឺរ៉ុបសប្តាហ៍ថ្ងៃនេះកំពុងតែបោះពួយចំពោះទៅរកការផ្អាកការដកការអនុគ្រោះពន្ធ EBA ពីកម្ពុជាដោយសារតែពួកគេយល់ឃើញថាដំណើរការប្រជាធិបតេយ្យនៅកម្ពុជាមានការធ្លាក់ចុះនិងការរំលោភសិទ្ធិការងារជាដើមបាទរហូតមកទល់ពេលនេះរដ្ឋាភិបាលកម្ពុជានៅតែប្រកាន់ជំហរថាកម្ពុជានឹងមិនអាចស្លាប់បានឡើយប្រសិនបើគ្មាន EBA ហើយកាន់តែធ្វើឲ្យកម្ពុជារឹងមាំថែមទៀតបាទតើ EBA មានសារៈសំខាន់យ៉ាងណាដែរសម្រាប់កម្ពុជាលោក James សុកបាទសូមអញ្ជើញបាទសូមអរគុណសួស្ដីលោកក្មួយកំសក់សាជាថ្មីម្ដងទៀតជម្រាបសួរបងប្អូនជនរួមជាតិនិងទស្សនិកជនអ្វីដែលរាជការកម្ពុជាប្រជុំមកដែលបច្ចុប្បន្ននេះលើការភួរបណ្ដោះអាសន្ននៃកម្មវិធី EBA ហើយប្រសិនបើមានការព្យួរជាអចិន្ត្រៃយ៍នឹងកើតឡើងនៅអនាគតកាលខាងមុខក្នុងឋានៈជារាជរដ្ឋាភិបាលខ្ញុំសង្កេតឃើញថាបានរៀបចំខ្លួនប្រងព្រឹត្តមួយចំនួនជាស្រេចដើម្បីនឹងដាក់ចំនួននៅអ្វីៗដែលខាតបង់ប្រសិនបើមានការព្យួរជាយថាហេតុរហូតទៅបាទទោះបីយ៉ាងណាអសក្តិសង្គមនៅតែមានថាការចរចារវាងសហភាពអឺរ៉ុបនិងរាជរដ្ឋាភិបាលកម្ពុជានឹងបន្តបាទចំណែកលោកកឹមសុខវិញតើលោកយល់យ៉ាងណាដែរសម្រាប់បញ្ហា EBA តើ EBA នេះមានសារៈសំខាន់យ៉ាងណាសម្រាប់កម្ពុជាបាទ EBA បើយើងគិតអំពីតម្លៃរបស់ EBA ពោលនឹង GSP របស់អាមេរិកមានសារៈសំខាន់ណាស់សម្រាប់អាយុជីវិតជីវភាពនៃពលរដ្ឋក្រីក្រខ្មែរពីព្រោះអីយើងមើលទៅប៉ុណ្ណេះទៅទិន្នន័យនៃការនាំចេញរបស់ប្រទេសកម្ពុជាក្នុងឆ្នាំ2017ណាមាន15,000លានហើយទៅអឺរ៉ុបនឹងមានប្រមាណ76,000លានទៅសហរដ្ឋអាមេរិកជាង20,000លានដូច្នេះគាត់តែទៅអឺរ៉ុបនិងទៅសហរដ្ឋអាមេរិកនឹងប្រមាណជិត10,000លានដុល្លារបាត់ហើយបាទប្រហែល 2/3 នៃការនាំចេញសរុបរបស់ប្រទេសកម្ពុជាដូច្នេះបើបាត់ EBA ច្បាស់ណាស់ក្រុមហ៊ុនជាច្រើននៅក្នុងប្រទេសកម្ពុជានឹងដកថយពីការរកស៊ីរបស់ខ្លួនការវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយបាទដោយសារអីយើងមើលតែសញ្ញាប៉ុណ្ណេះទៅដឹងហើយលោកហ៊ុនសែនគាត់មានប្រសាសន៍អំពីកម្មកកម្មការនីគ្រាន់តែទៀមទាបើកប្រាក់បំណាច់ហ្នឹងគាត់ថាក្រុមហ៊ុនប្រមាណ 80% នឹងបាត់ទ្វារគាត់តែប៉ុណ្្នឹងចុះទម្រាំតែផ្ដាច់ EBA ផ្ដាច់ EBA គឺត្រូវបងពុនហើយពុននោះធ្ងន់ងន់នៅពេលដែលយើងអត់ទាន់បានត្រៀមខ្លួនពិតប្រាកដទេក្នុងការប្រគួតប្រជែងជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតដែលរកស៊ីនៅទីផ្សារអឺរ៉ុបដែរណោះនិងទីផ្សារសហរដ្ឋអាមេរិកដែរណោះបាទដូច្នេះមានន័យថាម៉េចមានន័យថាយើងនឹងបាត់បង់នៅអ្នកជំនួយជាច្រើន
ដែលកំពុងរកស៊ីនៅប្រទេសកម្ពុជាបាទប៉ុន្តែលោកកឹមសុខខ្ញុំបាទបាទខ្ញុំចង់សុំប្រសាសន៍ទៅខាងលោកសុកសគុណបន្តិចថាតើដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងលើកឡើងថាបើប្រទេសកម្ពុជាអត់ BEBA ហ្នឹងក៏កម្ពុជាមិនស្លាប់ដែរហើយកាន់តែធ្វើឲ្យកម្ពុជារឹងមាំទៀតខ្ញុំចង់សួរលោកសុកសគុណថាជាថាតើកត្តាអីខ្លះទៅដែលធ្វើឲ្យកម្ពុជាកាន់តែរឹងមាំប្រសិនបើអត់ EBA ហ្នឹងបាទសូមអរគុណខ្ញុំសម្គាល់ឃើញថា EBA គឺជាអំណោយផលដោយសារមានការលើកពន្ធលើតំណែងដែលដឹកចូលទៅទីផ្សារអឺរ៉ុបក៏ពិតមែនហើយតែវាមិនមែនជាទំហំដែលផ្ដល់នៅការខូចខាតទេគឺជាទំហំនៃការលើកពន្ធដែលគេគិតជាប្រាក់ដុល្លារឬក៏ជាសាច់ប្រាក់អ៊ុយរ៉ូដូច្នេះអ្វីដែលនៅក្នុងកតាពាណិជ្ជកម្មចំនួនហើយនិងកតាសេដ្ឋកិច្ចរបស់ដែលមិនមានគឺអាចដាក់ចំនួនបានទៅវិញដែលគេហៅថា substitution ដូច្នេះនៅក្នុងចំណុចហ្នឹងហើយបានរាជការលោកមានប្រសាសន៍ថាលោកមានប្រសាសន៍ថាបើមានគឺជាអំណោយផលតែបើសិនជាបាត់បង់ទៅក៏ជាប្រយោជន៍មួយដែលកម្ពុជាត្រូវប្រឈមមុខខ្នះខ្នែងប៉ុណ្ណឹងប្រជែងជាមួយនានាប្រទេសដែលលោកដឹកជញ្ជូនតំណែងទៅកាន់ទីផ្សារសហភាពអឺរ៉ុបអត់មាន EBA គេអត់មាន EBA គេអត់ស្លាប់កម្ពុជាមិនស្លាប់ទេនេះគឺជាចំពោះរបស់រាជរដ្ឋាភិបាលហើយចំពោះទស្សនៈខ្ញុំផ្ទាល់ដែលខ្ញុំជាពាណិជ្ជករហើយខ្ញុំចូលចិត្តសិក្សាអំពី international trades ណាអំពីការដោះដូរតំណែងអន្តរជាតិខ្ញុំយល់ឃើញថាដូចគ្នានឹងរាជរដ្ឋាភិបាលតែបើសិនជាយើងមានជាអំណោយផលហើយបើសិនជាយើងអត់វាអត់ធ្វើឲ្យយើងដួលទេផ្ទុយទៅវិញវាធ្វើឲ្យយើងរឹងប៉ឹងឡើងពីព្រោះដូចក្មេងរៀនដើរអញ្ចឹងបើយើងទៅអង្គុយទុកតែក្មេងនឹងរហូតណាហើយយើងអត់ព្រមប្រឡែងដែរក្មេងនឹងដើរយឺតចេះដើរយឺតអញ្ចឹងអំណោយផលមួយវាជំនួសនឹងអំណោយផលមួយទៀតយកអីគេមកជំនួសលោកសុកសគុណបាទអូទីហោកាលណាគេនិយាយអំពីការរំលោភពន្ធគេគិតអំពីចំនួនជាសាច់ប្រាក់ដែលពន្ធនោះចំណេញមកលើតំណែងណាអូទីហោថា600ទៅ700ពាន់ដែលទីផ្សារសហភាពអឺរ៉ុបយើងបានចំណេញទៅលើដែលគេទៅលើកិច្ចការដែលគេរំលោភពន្ធអញ្ចឹងនៅពេលដែលយើងត្រូវបង់ពន្ធវាស្មើនឹង6ទៅ700លានដូច្នេះយើងពិនិត្យមើលទិន្នន័យដោយពិនិត្យមើលតម្លៃដើមនៃផលិតផលតើយើងធ្វើយ៉ាងម៉េចដើម្បីតម្លៃដើមនៃផលិតផលដាក់ទៅហើយបង់ពន្ធ600ទៅ700លានដុល្លារហើយយើងអាចរស់បានណាដំបូងយើងចំណាញ់តិចជាងមុនប៉ុន្តែក្រោយមកយើង become competitive ពីព្រោះអីពីព្រោះយើងរៀបចំផលិតផលយើងឲ្យមានតម្លៃមូលដ្ឋានទៀតណាដោយកតាផ្សេងផ្សេងតែរដ្ឋាភិបាលមានជាអាចដូចជាកតាលួងចិត្តហៅថា incentive ជាដើមអញ្ចឹងឈ្មោះដែលទៅវិនិយោគនៅប្រទេសកម្ពុជាណារោងចក្រនានាក្រុមហ៊ុននានាណាអាចចំណេញពីការកាត់បន្ថយ red tabs នៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យតំណែងដឹកចេញពីកម្ពុជាមានតម្លៃថោកជាងមុនមិនបានសេចក្តីថាកម្មកកម្មការនេះលោកប៉ះពាល់ទេគឺអ្នកចំនួនដែលទៅកម្ងតំណែងនោះគេអាចដឹកយកមកលក់នៅក្នុងទីផ្សារសហភាពអឺរ៉ុបបានដោយគេចំណាញ់ទៀតជាងមុនបន្តិចប៉ុន្តែគេមានលទ្ធភាពនឹងចំណាញ់ហើយមនុស្សយើងនៅក្នុងទីផ្សារគេអត់រត់ដកគេអត់រត់ចោលទីផ្សារយើងងាយៗទេវាអាស្រ័យទៅលើការឆ្លើយតបនៃកម្មវិធីលួងចិត្តរបស់រដ្ឋាភិបាលបើរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាមាន incentive ឡើងខ្ពស់អ្នកជំនួញនៅតែបន្តធ្វើវិនិយោគនៅក្នុងប្រទេសកម្ពុជាបាទជុំវិញបញ្ហានេះតើលោកកឹមសុខវិញយល់ដោយលោកសុកសគុណដែរទេបាទខ្ញុំគិតថា
ប្រសិនបើផ្ដាច់ EBA យើងពិនិត្យមើលសញ្ញាពីលោកហ៊ុនសែននិងកូនប្រុសរបស់គាត់កូនប្រុសរបស់លោកហ៊ុនសែនដែលចេញសញ្ញាថ្មីថ្មីអំពីការបែកធ្លាយសម្លេងគាត់ប្រៀបធៀបអំពីការរស់ដោយ EBA ទៅនឹងការរស់បាននៃកម្ពុជាសម័យទសវត្ស80អានេះគាត់ប្រៀបធៀបដោយផ្ទាល់ទេបាទលោកហ៊ុនសែនគាត់និយាយថាសុកចិត្តខំស្មៅពាក្យថាខំស្មៅដែលគាត់ចង់សម្ដៅគឺបានន័យថាបើអត់ EBA គឺលំបាកណាស់ហើយអំពាវនាវឲ្យកម្មការនីហ្នឹងខំស្មៅជាមួយគាត់ខ្ញុំនិយាយដោយត្រង់ទៅអឺរ៉ុបគេនាំគ្នាឲ្យយើងនិយាយអំពីការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យដើម្បីបាន EBA ញ៉ាំសាឡាត់មិនឲ្យយើងខំស្មៅទេហេតុអីបានជំនួមពលរដ្ឋទៅខំស្មៅអាហ្នឹងហើយជាសញ្ញាដែលបញ្ជាក់ថាលោកហ៊ុនសែនខ្លួនគាត់ដឹងថាបើអត់ EBA មិនអាចស្រួលទេក្នុងការអភិវឌ្ឍសេដ្ឋកិច្ចប្រទេសកម្ពុជាក៏មិនមែនស្រួលដែរនៅក្នុងការទប់ការបាត់បង់ការងារមានន័យថាមិនស្រួលទេនៅក្នុងការទប់អ្នកវិនិយោគទុនជាច្រើនដែលកំពុងរកស៊ីខ្ញុំឧទាហរណ៍មួយអំពីអង្គរដែលប្រទេសកម្ពុជានាំទៅទីផ្សារអឺរ៉ុបតាមដែលខ្ញុំសួរអ្នករកស៊ីអង្គរច្រើននៅក្នុងប្រទេសកម្ពុជាដែលមានទំនាក់ទំនងជាមួយអឺរ៉ុបណាគាត់ប្រើពាក្យថាលោកគឹមសុខចំណេញប្រមាណតែពី250ដុល្លារទៅ300ដុល្លារក្នុងមួយតោនឥឡូវនេះអឺរ៉ុបយកពុន175%ប្រហែលជា200ដុល្លារអាមេរិកទៅហើយដូច្នេះហើយអាលុយដែលសល់ចំណេញនោះប្រសិនបើគាត់លក់នៅក្នុងតម្លៃដដែលណាគាត់ចំណេញប្រហែលជា50ទៅ100ដុល្លារទេក្នុងមួយតោនអានឹងអត់ទាន់គិតអំពីករណីរដ្ឋបាលចំណាយរដ្ឋបាលផ្សេងផ្សេងទៀតអានេះជាសម្ដីរបស់អ្នកវិនិយោគដូច្នេះមានន័យថាម៉េចដើម្បីចំណេញច្រើនទាល់តែតម្លៃកាលណាតម្លៃមានន័យថាពិបាកនឹងប្រកួតប្រជែងជាមួយគេយើងពិបាកប្រកួតប្រជែងជាមួយគេហើយដូច្នេះក្នុងករណីតម្លៃក្តីក្នុងករណីរក្សាតម្លៃក្តីគឺពិបាកណាស់ក្នុងការប្រកួតប្រជែងទីផ្សារអឺរ៉ុបយើងគិតប៉ុណ្ណេះមួយទៀតគេប្រាប់ខ្ញុំថានេះអ្នកវិនិយោគដែលគេរកស៊ីអង្គរនៅអឺរ៉ុបថាការរកស៊ីអង្គរមិនមែនស្រួលទេលោកគឹមសុខទំរាំទៅដឹកស្រូវជួលគេដឹកស្រូវមកដល់ម៉ាស៊ីនកិនស្រូវទីម៉ាស៊ីនកិនស្រូវមកដល់កំពង់ផែគឺពិបាកណាស់បាទអង្គរពិបាកណាស់ប៉ុន្តែចំណេញតិចហើយអ្វីដែលយើងពិបាកប្រកួតប្រជែងទៀតសោតនោះយកពុតដូចគេដូចឯងដែរហើយតម្លៃដឹកជញ្ជូនរបស់យើងខ្ពស់ជាងគេប្រហែលយើងអាចប្រកួតប្រជែងឈ្នះគេទេនៅអឺរ៉ុបបើប្រកួតប្រជែងមិនឈ្នះគេហើយចំណេញតិចទៀតនោះមានន័យថាម៉េចបាត់បង់អ្នកវិនិយោគនៅក្នុងប្រទេសកម្ពុជាលើវិស័យស្រូវអង្ករបើបាត់បង់អ្នកណាអ្នករងគ្រោះកសិករអ្នករងគ្រោះហើយពីព្រោះអីអ្នកជំនួយគេដែរជំនួយខាតទេគេត្រូវបញ្ចុះតម្លៃទីផ្សារស្រូវរបស់កសិករហើយដូច្នេះតើកសិករអាចរកបានទេភ្លើងទឹកសំទោសទឹកថ្លៃប្រេងថ្លៃនៅប្រទេសកម្ពុជាឆ្នាំសម្រាប់សត្វល្អិតថ្លៃជាងនៅវៀតណាមជាងនៅថៃគឺថ្លៃជាងសពបែបយ៉ាងនៅក្នុងប្រទេសកម្ពុជាដូច្នេះការផលិតថ្លៃគាត់លក់ថោកតើគាត់រកបានទេកន្លែងនឹងហើយតែជាវិធីខ្ទប់ដង្ហើមបានន័យថាការដែលក្រុមលោកហ៊ុនសែនមិនព្រមរក្សាតម្លៃខ្លួនឯងឲ្យទៅកាន់ដំណើរប្រជាធិបតេយ្យដើម្បីរក្សា EBA នេះគឺជាការខ្ទប់ដង្ហើមសេដ្ឋកិច្ចនៃប្រទេសកម្ពុជាខ្ទប់ដង្ហើមជីវភាពនៃប្រជាពលរដ្ឋខ្មែរដូច្នេះខ្ញុំសូមប៉ុណ្ណឹងសិនបាទអឺពាក់ព័ន្ធទៅនឹងបញ្ហានេះអឺពាក់ព័ន្ធទៅនឹងបញ្ហានេះដែរមាន
សេចក្តីរាយការណ៍ពីក្រមសហជីពមកថាក្រមវិនិយោគបរទេសហ្នឹងគឺថាកំពុងតែត្រៀមខ្លួនអ្នកខ្លះត្រៀមខ្លួនដកចេញពីប្រទេសកម្ពុជានៅពេលដែលមានព័ត៌មានអំពីការព្យួរការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBAA ពីកម្ពុជាឯជាដើមហ្នឹងសម្រាប់លោកសុកសុគន្ធតើប្រសិនបើក្រមវិនិយោគបរទេសទាំងនេះដកចេញពីកម្ពុជាហើយទៅដាក់វិនិយោគទុននៅប្រទេសជិតខាងរបស់កម្ពុជាវិញតើវាអាចធ្វើឲ្យកម្ពុជាប៉ះទង្គិចអីខ្លះដែរដល់វិស័យសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងបាទដំបូងខ្ញុំចង់ជម្រាបថាអ្វីដែលរាជការកម្ពុជាត្រៀមលក្ខណៈគឺដូចខ្ញុំជាពាណិជ្ជករអញ្ចឹងឆាកប្រកួតប្រជែងនៅក្នុងទីផ្សារតែងកើតឡើងរៀងរាល់វិនាទីដូច្នេះហើយអ្វីដែលចាប់អារម្មណ៍ជាងគេលើផលិតផលកម្ពុជាទោះបីនៅក្នុងវិស័យណាក៏ដោយវាគឺទៅលើ bill in cost គឺតម្លៃដើមនៃការផលិតហើយមានទស្សនៈនិយាយអំពីការលំបាកការប្រួយបារម្ភក៏ពិតហើយទស្សនៈហ្នឹងអាចកត់សម្គាល់បានតែនៅក្នុងការទទួលខុសត្រូវមិនមែនរាជការកម្ពុជាហ្នឹងឈរធ្វើជាទីងមោងហើយទុកឲ្យប្រជាពលរដ្ឋដែលជាអ្នកផលិតជាកម្មករជាកសិករជាកម្មការនីនឹងទទួលរងទុកដោយគ្មានការដោះស្រាយទេនឹងគោលនយោបាយសេដ្ឋកិច្ចផលិតកម្មរបស់រាជការដែលរាជការប្រទេសណាក៏ដោយគេតែងធ្វើហើយចំណែកខ្ញុំដែលជាពាណិជ្ជករនេះខ្ញុំមានពិសោធន៍ថាទោះបីត្រូវប្រណាំងប្រជែងខ្ពស់ឬទាបត្រូវបងពុនថែមឬមិនបងពុនដែលខ្ញុំជួបប្រទេសរាល់ថ្ងៃក្នុងជីវិតពាណិជ្ជកម្មរបស់ខ្ញុំជីវិតចំនួនរបស់ខ្ញុំខ្ញុំអត់ឃើញបញ្ហាហ្នឹងជាបញ្ហាស្មុគស្មាញទេបន្តមកទៀតអ្វីដែលលោកបានលើកឡើងពីមតិរាយការណ៍របស់សហជីពយើងដឹងច្បាស់ហើយថាសហជីពកម្ពុជាគ្មានមូលដ្ឋានដឹងអំពី bill in cost របស់ productions នៅក្នុងប្រទេសខ្មែរទេណាបន្តមកទៀតសហជីពកម្ពុជាគឺស្ថិតនៅក្នុងលក្ខណៈមិនច្បាស់លាស់អំពីអ្វីដែលលោកកំពុងធ្វើមិនបានហ៊ានថាអញ្ចឹងសហជីពតែងតែសម្ដែងសេចក្តីព្រួយបារម្ភពីព្រោះដើម្បីយកចិត្តទុកដាក់លើសមាជិករបស់ខ្លួននេះគឺជាការពិតហើយតែសហជីពអត់ចេះចំនួនទេសហជីពចេះតែខាងការពារសិទ្ធិរបស់ពលករមិនដែលមានតតសោះនៅលើពិភពលោកដែលសហជីពដឹងរឿងខាតចំណេញរបស់អ្នកវិនិយោគអញ្ចឹងការទោះទាយអ្នកវិនិយោគរបស់ក្រុមសហជីពនៅកម្ពុជាគឺជារឿងមួយដែលជឿបានតិចចំពោះខ្ញុំដែលជាអ្នកចំនួនខ្ញុំជឿបានតិចពីព្រោះខ្ញុំធ្លាប់កាន់កិច្ចការជាមួយសហជីពគ្មានសហជីពណាដឹងរឿងខាតចំណេញរបស់យើងខ្ញុំទេបាទណាដូច្នេះហើយអ្វីដែលជាការភ័យបារម្ភរបស់សហជីពយើងគោរពប៉ុន្តែកុំឲ្យការភ័យបារម្ភនោះคลายទៅជារន្ទះនយោបាយណាដែលចង់និយាយថាគ្រាន់តែដោះស្រាយបញ្ហាប្រជាធិបតេយ្យនៅកម្ពុជាទៅវាអស់បញ្ហាលើការព្យួរ EBA ហើយខ្ញុំសូមជំរាបបើសិនណាវាជាការងាយស្រួលដូចនឹងនោះណាប្រហែលជារាជការកម្ពុជាមិនចាំបាច់ចំណាយពេល lobby ហើយនឹងចរចាជាមួយអឺរ៉ុបទេដូច្នេះបញ្ហានៅកម្ពុជាដែលរាជការមិនពន់ស្រាយរឿងនឹងបានជាបញ្ហានយោបាយដែលអឺរ៉ុបអត់ដឹងទេដែលសហជីពអត់ដឹងទេដែលអ្នកវិភាគខ្លះគាត់ដឹងថាប្រជាធិបតេយ្យអញ្ចឹងហើយបានរាជការរើសយកមូលដ្ឋានមួយដែលមូលដ្ឋាននោះណាមូលដ្ឋាននឹងគឺជាមូលដ្ឋានដែលរាជការពង្រឹងជាការពិតរឿងឃោសនាបំផិតបំភ័យតែងតែមានវាមាន25ឆ្នាំហើយនៅកម្ពុជានោះវាមានដែលអត់ឯណាតែកម្ពុជានៅតែកើនឡើងសន្សំទោះបីល្បឿននៃការរីកចម្រើននឹងវាអត់ពេញចិត្តចំពោះបងប្អូនខ្លះប៉ុន្តែវាពេញចិត្តចំពោះបងប្អូនច្រើនជាង 50% បាទរីឯសម្ដែង rhetoric របស់អ្នកនយោបាយជាប្រមុខរដ្ឋាភិបាលក្តីជាហ៊ុនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្តីជាការពិតហើយអស់លោកអស់នឹងជាមន្ត្រីរដ្ឋាភិបាលប៉ុន្តែមិនមែនជាអ្នកកាន់ក្រសួងសេដ្ឋកិច្ចទេដូច្នេះត្រូវយើងត្រូវស្ដាប់ពីក្រសួងសេដ្ឋកិច្ចក្រសួងសេដ្ឋកិច្ចទទួលខុសត្រូវចំពោះមុខណាអានោះអញ្ចឹងហើយនៅក្នុងការចរចានេះ
នៅក្នុងការចរចានេះយើងដឹងអំពីលក្ខខណ្ឌរបស់អឺរ៉ុបដែលអឺរ៉ុបដាក់ចំពោះកម្ពុជាបាទតែដោយអឺរ៉ុបហ្នឹងទូទុនទៅខាងក្រមលោកសំរាំងស៊ីដែលអត់មានអីគិតគូរក្រៅពីប្រកបប្រកាសឲ្យប្រទេសមកវាយឆ្នាំដៃខ្មែរក្នុងនាមស្រោចស្រង់លទ្ធិប្រជាធិបតេយ្យប្រជាធិបតេយ្យមិនមែនមូលដ្ឋានកសាងប្រទេសទេប្រជាធិបតេយ្យជាមូលដ្ឋានយោគយល់ក្នុងសង្គមជាតិអញ្ចឹងលោកចង់មានន័យថាការដក EBA ការសម្ដែងភ្ជួរ BAA ហ្នឹងពាក់ព័ន្ធទៅនឹងការទៀមទារបស់លោកសំរងស៊ីតែម្នាក់ដើម្បីឲ្យមានការភ្ជួរប្រព័ន្ធអនុគ្រោះពន្ធហ្នឹងឬយ៉ាងម៉េចបាទគាត់មានប្រសាសន៍ក្តែងក្តែងទោះបីអ្នកវិភាគខ្លះថាមិនមែនមកពីគាត់អីប៉ុន្តែគាត់អះអាងក្តែងក្តែងគាត់ថាគាត់គឺជាមនុស្សតែម្នាក់គាត់ដែលជំរុញឲ្យអន្តរជាតិដាក់ទណ្ឌកម្មលើកម្ពុជាសំដីរបស់គាត់ខ្ញុំយកជាការបានបាទអឺលោកសុកសុគន្ធតួលេខរបស់ក្រសួងពាណិជ្ជកម្មសម្រាប់ឆ្នាំ2018ដែលបានចុះផ្សាយដោយកាសែតភ្នំពេញប៉ុស្តិ៍កាលពីពេលថ្មីថ្មីនេះឲ្យដឹងថាចំនួននាំចេញផលិតផលទៅលក់នៅក្រៅប្រទេសមានដល់ទៅ13កណ្ដកសញ្ញា57,000លានដុល្លារសហរដ្ឋអាមេរិកហើយនាំចូលជាង18,000លានដុល្លារសហរដ្ឋអាមេរិកតើនេះជាការបញ្ជាក់ថាសេដ្ឋកិច្ចរបស់កម្ពុជាមានការរីកលូតលាស់ដែរទេលោកសុកសុគន្ធបាទបាទទាំងបង្ហាញពីការរីកលូតលាស់ហើយពុំទាន់ជួបហានិភ័យនៃការធ្លាក់ចុះនៅឡើយទេបន្ទាប់មកទៀតកុំភ្លេចណាកាលណាយើងជជែកអំពី EBA យើងមិនមែនជជែកអំពីទីផ្សារទេណាអ្នកបំផិតបំភ័យភាគច្រើនច្រើនចាត់ទុកថា EBA ជាទីផ្សារមិនមែនទេណាទៀតណា EBA គឺជាកម្មវិធីមួយតាក់ទងនឹងពន្ធដារទំនិញដែលដឹកចូលទៅទីផ្សារមិនមែនជាទីផ្សារទេដូច្នេះខ្ញុំជាអ្នកជំនួញណារាល់ថ្ងៃខ្ញុំនៅអាមេរិករៀងរាល់ឆ្នាំគេតែងតែឡើងពន្ធនេះគេតែងតែឡើងពន្ធនោះពន្ធដារឡើងមិនចេះចប់ទេចំណែក tax exemption នៅស្រុកអាមេរិកគឺគេចិនគេលុបគេលុបមានន័យថាការលើកពន្ធគេលុបហើយការឡើងពន្ធគេឡើងមិនបានជាអ្នកជំនួញដោយខ្ញុំរស់បានណាមិនបានខ្ញុំអាចបំរើអតិថិជនដែលទិញទំនិញខ្ញុំបាននិងសេវាកម្មខ្ញុំបានអញ្ចឹងកម្ពុជាមិនមែនជាទីមោងចាំចាប់ដែលសម្រាប់ឲ្យហានិភ័យអស់ហ្នឹងកន្លងក្បាលរាជការបានទេបើសិនណាគេកន្លងក្បាលរាជការបានដោយយើងនឹកភ័យមិនបាច់ចាំមានរាជការទេណាយើងយកអាយដាមសំរៀងស៊ីទៅឈរនៅស្រុកខ្មែរធ្វើកិច្ចការហ្នឹងទៅពីព្រោះគាត់អះអាងគាត់ថារឿងទាំងអស់ហ្នឹងគឺគាត់ជាមនុស្សតែម្នាក់គាត់ក៏ប្រាប់ទៀតណាតែម្នាក់គាត់ជំរុញរឿងហ្នឹងសូម្បីតែអ្នកវិភាគមិនទទួលគាត់គាត់អះអាងថាសំរាំងស៊ីគឺជាជនតែម្នាក់គាត់ដែលជំរុញឲ្យអន្តរជាតិវាយឆ្នាំងបាយខ្មែរបាទលោកកឹមសុខវិញតើលោកមានទស្សនៈយ៉ាងម៉េចដែរហើយតើលោកយល់ស្របជាមួយនឹងលោកសុកសគុណដែរទេបាទគេថាលោកសំរាំងស៊ីជាមនុស្សតែម្នាក់គត់ដែលឲ្យ EU ឬសហភាពអឺរ៉ុបដក EBA ពីប្រទេសកម្ពុជាណាទី1បើសិនជាលោកសំរាំងស៊ីមានសក្តានុពលធ្វើបែបនេះមែនគ្រាន់តែជាអ្នកនយោបាយម្នាក់ឲ្យអឺរ៉ុបស្ដាប់មែនណាអានឹងវាល្អសម្រាប់ប្រទេសកម្ពុជាទៅវិញតាគាត់អាចប្រាប់អឺរ៉ុបឲ្យជួយប្រទេសកម្ពុជាបានប្រសិនបើគាត់ពិតជាមានលទ្ធភាពធ្វើបែបហ្នឹងមែនប៉ុន្តែការពិតវាមិនមែនអញ្ចឹងទេបើយើងនិយាយថាសហភាពអឺរ៉ុបទាំងមូលទៅស្ដាប់បុគ្គលម្នាក់អាហ្នឹងយើងមិនបានតាមដានពីនយោបាយការបរទេសឬក៏មេរៀននយោបាយការបរទេសកន្លងមកទេមានន័យថាម៉េចប្រទេសមួយជាពិសេសប្រទេសដែលមានសក្តានុពលជាងយើងជាពិសេសអឺរ៉ុបទៅទៀតនោះតែគេអាចស្ដាប់នយោបាយអ្នកនយោបាយម្នាក់កើតទេតាមពិតទៅលោកសំរៀងស៊ីគ្រាន់តែជាមនុស្សឆ្លាតដែលចេះប្រើឱកាសឲ្យជីវិតនយោបាយរបស់គាត់នៅរស់រវើកក្នុងស្ថានភាពដែលអឺរ៉ុបកំពុងតែចាត់វិធានការលើប្រទេសកម្ពុជាហើយវិធានការដែលអឺរ៉ុបចាត់លើប្រទេសកម្ពុជានេះសូមបញ្ជាក់អញ្ចឹងអ្នកខ្លះគេថាក្បត់អធិបតេយ្យភាពអញ្ចឹងទៅអ្នកខ្លះកម្ពុជាមិនគួរធ្វើតាមអឺរ៉ុបអញ្ចឹងទៅ
ក៏ប៉ុន្តែនេះមិនមែនជារឿងក្បត់អធិបតេយ្យភាពប្រទេសកម្ពុជាទេវាមានគោលការណ៍ពីរកងត្រា2កងត្រាទី1កិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991កិច្ចព្រមព្រៀងនឹងគេនិយាយអំពីដំណោះស្រាយនៃប្រទេសកម្ពុជាហើយដំណោះស្រាយដែលអាចធ្វើឲ្យប្រទេសកម្ពុជារីកចម្រើនទៅបានគឺប្រជាធិបតេយ្យសេរីពហុបកប្រជាធិបតេយ្យសេរីពហុបកនឹងត្រូវឆ្លងកាត់បោះឆ្នោតដោយត្រឹមត្រូវយុត្តិធម៌ដល់ជំរឿនដល់ប្រជាពលរដ្ឋអានេះចំណុចសំខាន់ទី1កុងត្រាហ្នឹងឯងជាកុងត្រាដែលមានខ្លឹមសារជាលិខិតឧបករណ៍អន្តរជាតិដែលកម្ពុជាត្រូវគោរពទៅតាមខ្លឹមសារឲ្យបានបើមិនបានទេបានន័យថាប្រទេសកម្ពុជាហ្នឹងអត់ចេះគោរពឬក៏អ្នកដឹកនាំខ្មែរហ្នឹងអត់ចេះគោរពគោលការណ៍ជាកិច្ចសន្យាជាអន្តរជាតិទេចំណុចទី2អឺរ៉ុបគេមិនបានទៅលូកលាន់ប្រទេសកម្ពុជាទេមុននឹងប្រទេសកម្ពុជាយក EPA កម្មវិធី EPA របស់អឺរ៉ុបគឺមានកងត្រា1គោរពសិទ្ធិមនុស្សគោរពប្រជាធិបតេយ្យហើយកងត្រានឹងទៀតសោតមិនមែនមានន័យថាត្រូវតែកម្ពុជាគោរពតែឯងទេបើសិនជាក្នុងករណីអឺរ៉ុបមិនគោរពលក្ខខណ្ឌណាមួយក៏កម្ពុជាអាចតវ៉ាទៅវិញបានដែរស្មារតីមុខគ្នាគេជួយយើងគឺជួយដោយស្មារតីមុខមិនមែនមកលូកលាន់ទេអ្វីដែលជាលក្ខខណ្ឌរបស់អឺរ៉ុបឧទាហរណ៍ការគោរពសិទ្ធិមនុស្សគឺជាគោលការណ៍អន្តរជាតិជាគោលការណ៍សកលដែលប្រទេសណាក៏ត្រូវតែធ្វើអញ្ចឹងដែរឬមួយយើងចង់សម្លាប់មនុស្សបន្តបន្ទាប់មកហើយច្រើនអ្នកហើយរកឃាតករចាប់ដាក់គុកមិនឃើញយើងបាញ់កម្មករកម្មការនីឆ្នាំ2014រកឃាតករមិនឃើញរួចមិនចាប់អ្នកណាដាក់គុកហើយចុងក្រោយនេះឃើញបាញ់អ្នកតវ៉ាដីធ្លីនៅខេត្តព្រះសីហនុហើយផលរបស់គេដំបូងឡើយគេថាមានអ្នកជនទី3ណាបាញ់ក្រោយមកថាបាញ់ឡើងលើធ្លាក់ចំជាកេះហើយធ្លាក់ចំជាកេះមនុស្សនោះដេកចាំទទួលគ្រាប់កំភ្លើងហីបានជាចំជាខាងទៅចង់ឃ្លៀងមកខាងទៅទៀតហ្នឹងដូច្នេះមានន័យថាម៉េចមានន័យថាគេឲ្យយើងគោរពសិទ្ធិមនុស្សវាជាគោលការណ៍សកលគោលការណ៍សកលដែលត្រូវគោរពទាំងអស់គ្នាវាមិនមែនជាការជ្រៀតជ្រែកទៅក្នុងប្រទេសកម្ពុជានោះទេប៉ុន្តែលោករឿងទាំងអស់ហ្នឹងបាទបាទប៉ុន្តែលោកកឹមសុខលោកសុខសគុណអំបញ្ញមិញគាត់លើកមានប្រសាសន៍ថា EBA នោះមិនមែនជាទីផ្សារក្នុងសម្រាប់កម្ពុជាទេមិនអញ្ចឹងលោកសុខសគុណបាទថា EBA មិនមែនជាបញ្ហាទីផ្សារទេគឺជាការយកពុនអីទៅលើផលិតផលរបស់កម្ពុជាតើការលើកឡើងរបស់លោកសុខសគុណនេះលោកមានយោបល់យ៉ាងម៉េចដែរបាទជាទីផ្សារសេដ្ឋកិច្ចក៏ប៉ុន្តែសេដ្ឋកិច្ចដែលអឺរ៉ុបគេផ្ដល់ឲ្យយើងគេហៅថាដៃគូពាណិជ្ជកម្មបែបដៃគូស្មើមុខគ្នាទេមានន័យថាគេជួយយើងដោយស្មោះវាដូចកម្មវិធីសម្រាប់ជួយយើងដោយសារយើងក្រអញ្ចឹងណាមានសំណួរជាច្រើនថាហេតុអីបានជាគេមិននិយាយសិទ្ធិមនុស្សនិយាយនៅប្រទេសវៀតណាមគេនិយាយដូចគ្នានៅប្រទេសវៀតណាមអត់មាន EBA ទេណាគឺជាដៃគូស្មើមុខគ្នាពាណិជ្ជកម្មរវាងអឺរ៉ុបនិងវៀតណាមអឺរ៉ុបបានផ្ដល់ឲ្យវៀតណាមនាំទៅប្រទេសអឺរ៉ុបដោយអត់យកពន្ធ 99% ហើយអឺរ៉ុបនាំមកវៀតណាមវិញអត់យកពន្ធ 65% លើមុខទំនិញមួយចំនួនជាដៃគូពាណិជ្ជកម្មក៏ប៉ុន្តែប្រទេសកម្ពុជាយើងកុងត្រាដែលគេឲ្យនេះនេះកម្មវិធីនេះគឺកម្មវិធីជួយសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាហើយអត់មានពាក់ព័ន្ធទៅនឹងរឿងរ៉ាវណាផ្សេងទៀតគៀបសង្កត់អីទេវាមានកងត្រាច្បាស់លាស់ហើយតែវៀតណាមជាមួយអឺរ៉ុបក៏មានលក្ខខណ្ឌដូចគ្នាចឹងដែរទោះបីជាមិនមែន EBA ក៏ដោយគឺលក្ខខណ្ឌប៉ុន្តែបើសិនបើអស់ EBA តើប្រទេសចិនអាចហក់មកជួយសេដ្ឋកិច្ចរបស់កម្ពុជាបានដែរទេលោកកឹមសុខជួយមិនរួចទេពីព្រោះអីហេតុអីទៅបាទប្រទេសចិនបច្ចុប្បន្នខ្លួនឯងក៏កំពុងមានបញ្ហាដែរបញ្ហាពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកព្រោះតែអាមេរិកកាំងបញ្ចុះតម្លៃលុយរបស់ចិនហ្នឹងគឺធ្វើឲ្យចិនខាតរាប់រយពាន់លានដុល្លារដូច្នេះអាហ្នឹងវាជារឿងពិបាកណាស់សម្រាប់ប្រទេសចិនចិនខ្លួនឯងក៏កំពុងមានបញ្ហាចំណុចមួយទៀតតើចិនអាចជួយប្រទេសកម្ពុជាបាន
ច្រើនទេកំពុងតែមានបញ្ហាអញ្ចឹងចិនចង់ឲ្យកម្ពុជាបាន EBA ទៅវិញទេដោយសារចិនបានផលពី EBA នឹងខ្លាំងណាស់បាទប្រទេសកម្ពុជាបានជួបរឿងខ្សែក្រវ៉ាត់មួយផ្លូវមួយដែលចិនកំពុងតែធ្វើក៏ជួបប្រទេសបញ្ហាធំដែរចំណាយលុយច្រើនពេកហើយចំណូលមកវិញទាបបាទប្រឡោះហើយហើយចិនឲ្យលុយនៅប្រទេសក្រីក្រប្រទេសក្រលំបាកដែលមិនអាចបំពេញលុយទុកវិញទេប្រឡោះហើយរឿងនេះពិបាកណាស់ចំណុចមួយទៀតតែថាប្រសិនបើចិនជួយក៏ដោយក៏ពិបាករកស៊ីជាមួយចិនដែរដោយសារអីអ្នករកស៊ីចិនមិនដូចអ្នករកស៊ីនៅអឺរ៉ុបនិងអាមេរិកទេមិនគំត្រាទេឧទាហរណ៍ថានៅពេលដែលយើងកំតាគំត្រាទិញអង្គរពីប្រទេសកម្ពុជាអញ្ចឹងចុះនៅពេលដែលចាប់ផ្ដើមផលិតស្រូវហ្នឹងណាឧទាហរណ៍ថា1គីឡូ1ដុល្លារនៅពេលដែលប្រមូលផលអ្នកវិនិយោគចិនអ្នកវិនិយោគយួននឹងរកវិធីដើម្បីមិនគោរពកងត្រាហ្នឹងហើយមិនដូចអឺរ៉ុបនិងសហរដ្ឋអាមេរិកទេដូច្នេះហើយការស៊ីជាមួយចិនមិនមែនថាយើងមិនចង់រកស៊ីទេយើងនៅតែពង្រីកការរកស៊ីវាសំខាន់នៅលើខ្លួនយើងបាទខ្លួនយើងបច្ចុប្បន្នយើងក៏វាមិនកើតខ្លួនយើងវានៅក្រោមឥទ្ធិពលនៃការចូលរបស់ចិនខ្លួនយើងនៅក្រោមឥទ្ធិពលនៃការវែងផ្លូវដោយចិនដូច្នេះយើងធ្វើការដូច្នេះជួយប្រទេសកម្ពុជាពិបាកណាស់បាទទីផ្សារអឺរ៉ុបនិងបាត់ទីផ្សារមិនមែនបាត់ទីផ្សារទេការមិនអនុគ្រោះរបស់អឺរ៉ុបការមិនអនុគ្រោះរបស់អាមេរិកនឹងធ្វើឲ្យអ្នកវិនិយោគមួយចំនួនពិបាករកស៊ីពិបាករកស៊ីចិនទុកករណីនេះបាទបាទរបាយការណ៍ឆ្នាំ2018របស់ក្រសួងពាណិជ្ជកម្មបង្ហាញថាការនាំចេញខ្ពស់ជាងគេគឺខោអាវនិងស្បែកជើងដល់ទៅជាង10,000 លានដុល្លារសហរដ្ឋអាមេរិកទៅកាន់ទីផ្សារអឺរ៉ុបមានចំនួន 29% ទៅកាន់អាមេរិកមាន 24% ទៅកាន់ប្រទេសអង់គ្លេសមាន 9% ហើយទៅកាន់ប្រទេសជប៉ុនមាន 8%ការនាំចូលច្រើនជាងគេមកកម្ពុជាគឺវត្ថុធាតុដើមនៃវិស័យកាត់ដេរមាន4,528លានដុល្លារសហរដ្ឋអាមេរិកភាគច្រើនពីចិនការនាំចូលសម្ភារៈសំណង់មាន537លានដុល្លារសហរដ្ឋអាមេរិកការនាំចូលរថយន្តមានចំនួន1,575លានដុល្លារសហរដ្ឋអាមេរិកការនាំចូលប្រេងឥន្ធនៈមាន1,775លានដុល្លារសហរដ្ឋអាមេរិកការនាំចូលម្ហូបអាហារនិងគ្រឿងស្រវឹងមាន958លានដុល្លារសហរដ្ឋអាមេរិកនិងមុខតំណែងដទៃទៀតមានដល់ទៅ8,425លានដុល្លារសហរដ្ឋអាមេរិកប្រទេសចំនួន4ដែលកម្ពុជានាំចូលច្រើនជាងគេទី1គឺចិនមានចំនួន39កណ្ដុកសញ្ញា 7% ទី2មានថៃចំនួន15កណ្ដុកសញ្ញា 5% ទី3វៀតណាមមានចំនួន11កណ្ដុកសញ្ញា7% ហើយទី4គឺជប៉ុនដែលមានចំនួន 4% ហើយចង់សួរលោកចេមសុកបន្តិចថាតើតួលេខទាំងនេះតើចិនជាអ្នកជួយសេដ្ឋកិច្ចខ្មែរឬក៏ខ្មែរជាអ្នកជួយដល់សេដ្ឋកិច្ចរបស់ចិនបាទរឿងនាំចូលហើយនឹងដឹកចេញវាអាស្រ័យទៅលើគោលដៅនៃការផលិតហើយនឹងការប្រើប្រាស់នៅក្នុងរង្វង់សង្គមសេដ្ឋកិច្ចកម្ពុជាណាដូច្នេះហើយការនាំតំណែងចូលឬក៏វត្ថុធាតុដើមចូលហើយនឹងការដឹកតំណែងចាញ់ឬវត្ថុធាតុដើមចាញ់វាជាចិញ្ចៀនថ្លឹងថ្លែងតកតងនឹងការប្រើប្រាស់នៅក្នុងស្រុកហើយនឹងការត្រូវផលិតដើម្បីនាំចាញ់មានតំណែងមួយចំនួនយើងប្រើនៅក្នុងស្រុកមានមតិនៃទុនធនធានមួយចំនួនយើងយកមកសម្រាប់នៅកម្ពុជាតាមបៃដកចេញត្រង់នេះមិនចាប់អារម្មណ៍ទៅលើនរណាជួយនរណាទេចាប់អារម្មណ៍លើលំហូរនៃផលិតកម្មនិងការប្រើប្រាស់ការហូបចុកនៅក្នុងស្រុកណាបើយើងនិយាយអំពីផលិតផលអស់ហ្នឹងមានផលិតផលមួយចំនួនយើងត្រូវយកមកសម្រាប់នៅកម្ពុជាដើម្បីដកចេញទៅទីផ្សារនានាមានធនធានមួយចំនួនយើងប្រើប្រាស់នៅក្នុងស្រុកហើយមានរបស់មួយចំនួនដែលសម្រាប់ពីនាយមកយើងប្រើប្រាស់នៅក្នុងស្រុកប៉ុន្តែបើយើងទៅលេខមើលធនធានអស់ហ្នឹងកម្ពុជាក៏មានធនធានអស់ហ្នឹងប៉ុន្តែជំនួសការប្រើប្រាស់ធនធាននៅក្នុងស្រុករបស់ខ្លួនកម្ពុជានាំចូលនៅធនធានបរទេសដើម្បីសម្រាប់ឲ្យដឹកចេញទៅបរទេសវិញអានោះគឺជាការចាក់ចែងសេដ្ឋកិច្ចផលិតកម្មណា
ការចាត់ចែងសេដ្ឋកិច្ចផលិតកម្មនេះអត់មានសម្គាល់លើចំណុចថានរណាជួយអ្នកណាទេគឺសម្គាល់លើចំណុចមួយដែលហៅថាការចាត់ចែងធនធានកម្រធនធានកម្រនឹងវាមាននៅក្នុងស្រុកប៉ុន្តែស្រុកមិនទាន់ប្រើស្រុកមិនទាន់រៀបចំស្រុកដឹកពីគេចូលមកដោយយល់ថានៅចំណេញបើដឹកយកមកសម្រាប់នៅកម្ពុជាមិនចំណេញក៏ម្ចាស់សម័យស្រុកនឹងបង្កើតធនធាននឹងខ្លួនឯងផលិតនោះឯងឧទាហរណ៍ថារឿងនៃពន្ធយើងដឹកអំបោះចេញមកយើងដឹកក្រណាត់យកមកអាយកមកកាត់ដេរនៅកម្ពុជាយើងដឹកស្បែកដែលសម្រាប់ឲ្យមកប្រើនៅកម្ពុជាពីព្រោះយើងយល់ឃើញថាចំណេញបើយើងយល់ឃើញថាអត់ចំណេញទេវិធានសេដ្ឋកិច្ចគឺយើងដាំកបាស់បានយើងបង្កើតរោងចក្រត្បាញបានយើងត្បាញកណាត់ខ្លួនយើងបានណាអញ្ចឹងអានោះវាអត់តាក់ទងនឹងរឿងថាជួយឬមិនជួយទេតាក់ទងគេហៅថាការចាត់ចែងធនធានកម្រសម្រាប់ផលិតកម្មនៅក្នុងសេដ្ឋកិច្ចអានោះអញ្ចឹងណាអញ្ចឹងរឿងនេះខ្ញុំមើលឃើញថាវាជាការចាត់ចែងទេណាវាអត់មានទៅតាក់ទងរឿងភ័យរឿងព្រួយអីទេដូចខ្ញុំជាការចាត់ចែងយ៉ាងម៉េចទៅលោកសុខសគុណបាទបាទអេវីជា economic management ជាការចាត់ចែងសេដ្ឋកិច្ចនៅក្នុងវិស័យផលិតកម្មឧទាហរណ៍ថាខ្ញុំសប្ដាហ៍ខ្ញុំលក់របស់សម្រាប់ពីដើមខ្ញុំលក់តាំងពីរបស់ធ្វើនៅក្នុងហាងខ្ញុំដូចជាជៀនសាច់មាន់ដូចអីចឹងឥឡូវខ្ញុំឈប់លក់ហើយខ្ញុំយករបស់ស្រាច់មកពីព្រោះអីកាត់ទឹកកាត់ភ្លើងកាត់ខ្លាញ់ទៅវាលក់ចំណេញអញ្ចឹងខ្ញុំអត់ចាំបាច់បែកញើសជៀនសាច់មាន់លក់ទេមិនចឹងអាំងឆ្អឹងជានីទេប្រទេសមួយដូចគ្នាបើសិនណាជាឧស្សាហកម្មវាយនៈពាន់កម្ពុជារកចំណេញបានដោយមិនបាច់ដាំកបាស់ដោយមិនបាច់ធ្វើរោងចក្រត្បាញនៅកម្ពុជាអាហ្នឹងគេដឹកចូលពីបរទេសមកអូខេអាហ្នឹងមួយមួយទៀតអង្គរបើសិនណាជាគេលក់ដោយការវេចខ្ចប់ហើយស្រេចពីកម្ពុជាទៅវាចំណេញជាងលក់ជាតោននៅក្នុង container គេវេចខ្ចប់នៅកម្ពុជាប៉ុន្តែបើសិនជាគេយល់ឃើញថាវេចខ្ចប់នៅទី consolidator បានដោយមានបាច់វិកខ្ចប់នៅកម្ពុជាគេដឹកទាំងតោនចេញទៅដោយឧទាហរណ៍រឿងបញ្ហាអង្គរទៅកាន់ទីផ្សារអឺរ៉ុបទីផ្សារអឺរ៉ុបអត់បានបាត់ទេតែតាក់ទងរឿងពន្ធចូលឧទាហរណ៍ថាការនាំចូលពីប្រទេសចិនដូចជានាំចូលខោអាវឬក៏ផលិតផលដែលមិនទាន់ដេសម្រាប់យកមកបោះផ្លាយកកូតានាំចេញដល់ឥតយកពន្ធពីប្រទេសខ្មែរដើម្បីយកទៅលក់នៅទីផ្សារបរទេសហ្នឹងតើអានេះជាការជួយសេដ្ឋកិច្ចខ្មែរដែរទេលោកសុខសគុណបាទជួយគ្រាន់តែវិសាលភាពនៃការជួយនោះតិចឬច្រើនអាស្រ័យតែយើងយកមកមើលនៅក្នុងទិន្នន័យនៃការវិភាគរបស់យើងឧទាហរណ៍ថាឧទាហរណ៍ខ្ញុំថាខ្ញុំលើកជាឧទាហរណ៍ថាឥឡូវយើងដឹកដៃអាវពីស្រុកចិនមកយើងដឹកតួអាវពីស្រុកចិនមកយើងដឹកបាតស្បែកជើងពីស្រុកចិនកាត់ស្រាច់មកហើយយើងមកសម្រេចនៅក្នុងប្រទេសកម្ពុជាកត្តាទី1គឺកម្មកតកម្មការនីយើងមានទេពកោសលគ្រប់គ្រាន់ដើម្បីសម្រេចផលិតផលហ្នឹងបានប៉ុណ្ណាមានន័យថា skill level របស់ factory workers in Cambodia ណាអាចនឹងសម្រេចផលិតផលនេះចំណាញ់ឬទេបើសិនណាជាយើងដឹករបស់ដែលសម្រេចមួយភាគហើយយកមកសម្រេចនៅកម្ពុជាមិនចំណាញ់កម្ពុជាអ្នកវាយផែនការសេដ្ឋកិច្ចត្រូវផ្លាស់ប្ដូរអាហ្នឹងត្រូវផ្លាស់ប្ដូរអាហ្នឹងហើយពីព្រោះដូចខ្ញុំអញ្ចឹងខ្ញុំលក់ឆ្អឹងជានីដែលគេចំអិនហើយវាចំណាញ់បាទខ្ញុំដឹកយកមកលក់តែបើអត់ចំណាញ់ទេខ្ញុំនឹងចំអិនឆ្អឹងជំនីជ្រូកខ្លួនឯងប្រទេសកម្ពុជាដូចគ្នាវាតាក់ទងនឹង economic management បាទអូខេឥឡូវលោកកឹមសុខវិញដូចសំណួរពីខាងដើមរបស់យើងពាក់ព័ន្ធទៅនឹងការនាំចេញទៅក្រៅប្រទេសដូចជាប្រទេសមួយចំនួននៅអាមេរិកទៅសហគមន៍អឺរ៉ុបទៅប្រទេសផ្សេងផ្សេងទៀតដូចជាទៅប្រទេសជប៉ុនអីផ្សេងផ្សេងហ្នឹងហើយការនាំចូលវិញគឺឃើញថាមានប្រទេសចិនច្រើនជាងគេហើយបន្ទាប់មកប្រទេសវៀតណាមប្រទេសថៃហើយនិងប្រទេសជប៉ុនទី4ការនាំចូលដ៏ច្រើនសន្ធឹកសន្ធាប់ពីប្រទេសចិនដូច្នេះតើវាអាចជួយដល់សេដ្ឋកិច្ចខ្មែរដែរទេឬក៏វាអាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ខ្មែរតាមលោកសុខសគុណថាมันប៉ះពាល់ដល់សេដ្ឋកិច្ចអីទេពាក់ព័ន្ធទៅនឹងការនាំចូលច្រើនដូច្នេះតើសម្រាប់លោកវិញលោកយល់យ៉ាងណាដែរបាទហើយដើម្បីបានជាលោក Donald Trump បំឡើងពុនទំនិញពីប្រទេសចិនចូលប្រទេសអាមេរិក
cứ bị bắt bỏ từ đó nẹp ở đất nơi sọc ảm rạch nó thế nhé anh rừng tôi mua làm tiền thì à lớn thì dễ ẩm pi protection nó mà cảm của chị bởi dân thì dễ ẩm pin đây sẽ thể kể với cho năm pi con đọc rằng pi vì nó dốc đầu viên chân hai nâng cam của chị đôi chị pram con pram mùi rồi đưa pram bay rồi liên đồ la đi còn tay chân nó mà cảm của chị pram con liên đồ la Campuchia nó từ chân với Praman tại Pramui rồi liên đô la từ Pram bay rồi liên đô la thì trai được hiểu mình chăm tôi này chắc bạn tôi sẽ miền này tham mạch không đây sẽ được cái ba cái nom một prote dưỡng cho ra nút miền này thá dưỡng chia tiếp xa rồi bỏ kể và dưỡng chia tiếp xa rồi bỏ kể nút miền này cho bà thai dưỡng chồng này lưới tinh kể và dân trong này lùi tình kế viên mà đa nhẹ tình như là khai trên nhẹ miên đi tôi ta nhẹ lũ khai trên nhẹ miên nhưng dễ xuống anh ấy chân trong nânh mũi chân trong nânh mũi tiết rương ấy cả na cái phần lất nó sọc kì cho ra nó một dưỡng nó mới đây thay kì bằng cán ca nghe nó sọc nó bằng cái cán đánh cho ra đòi sát tiếp xa rồi bỏ dưỡng rồi cho nên mình đây thăm anh tùm nhẹ tùm non phần đây chỉ cầm rồi viên cầm của chiên đánh chân mình bên chân chỉ tiếp xa đầm bay chùm rong chùm ra ở Campuchia thế thì tôi thưa với đây cho cam một viên cái này hai anh nói về mình thật là lời chân đấy về thật là lời luôn dương dương về ọt miên sầm mặt được hiệp lời vì sai sẽ được cái tôi lột sọc sọc quân thật chỉ còn ọt chết sẽ được cái còn tay tay còn đâu không sao chết sẽ được cái thế nếu về đây EBA dân còn tay phần lất hay sau kê kê ọt dụng bốn nữa đừng bài chìm mình sầm rùa là bà nhạc hay rẻ xa y tế tốt ạ cái lấy nhé đây chưa chúng nói sẵn khẳng tôi chứ nè tam nay sẽ kế chân đấy chỉ tìm xa phơ ở chùm rong chùm rán sẽ được kênh bà tế cảm nghĩa đó cầm rất miên sẽ thay được hiệp đi chùm rán tỷ có phần tay Campuchia cứ chỉ tìm xa rồi bao chân dưới này dưới tay mùi mặt đây rồi viên nhạc lụa đừng lẹ tình mình bên nhạc tình là na đừng miên thế còn nhạc lụa bằng miên này dưới là xua xa hai chân chồng nên vì Campuchia mua điện đất nào thế mình mến trăm tầng nguồn tầm nên vào Campuchia thế do Campuchia với chìa mua lực hàng nguồn tầm nên từ Europe nên đi xa mình đau ý xa ấy chân đăng chữ ba thà tìm xa rồi bà Campuchia cứ nơi Europe tìm xa rồi bà Campuchia cứ nơi Amrit lũ bàn thay ọt bằng phân nâng ai chỉ tìm xa Campuchia đấy sao ấy dân thà nâng chỉ tìm xa Campuchia dương mình cứ tha trầm tay chỉ được áp dụng vốn này đừng mơ can hoàn chỉnh hoàn chỉnh từ ở rập man chết muối quan liên đô la nó không cho làm tiền quan đập rập bị ở rập nuông mà Campuchia với mình tay mình tuổi tê man rồi man rồi tê chấm nay Campuchia nuông từ Amrit đôi chia bay quan mười rồi liên đô la cho làm tiền quan đập rập bị hay Amrit nuông mà Campuchia tại muốn rồi liên đô la tê đôi chia như này tham anh tiếp xa Amrit tiếp xa ở rốc bởi dương thì dây ở chóng đó nè đôi chia chụp nuôi xe tỉ kích đôi tê và đá sẽ mẹ chui khmai chui xe tỉ kích khmai chân dơ ai phơi ấy thế dơ ai bị bãi ấy thế còn tại cùng rừng ca phó lật rồi bỏ dưỡng cả nạc quật dương cùng rừng ca phó lật rồi bỏ dưỡng dương cùng rừng ca cổ rục chứ bắp cùng rừng vi sai ca nghe rồi bỏ dưỡng người bà là ó cứ nôn tư thế cái bà đòi xua đòi mình chăm bà phòng bồn phòng hai dương chụp nành ấy nành ca nghe chúng lên lui cả chúng lên lui cả cùng rừng sao mà tôi biết không ai hay mà dân mình phơ dân mình phơ đi tại sao ai cái mình men tại sao rừng sẽ được cách vậy thì bộ ạt thập tay giúp hiệp đại bộ quan như vậy mình men ạt thập tay giúp hiệp vì tôi chỉ ạt thập tay giúp hiệp một con là mình men ạt thập tay giúp hiệp chiến đó thì bộ đồ thì ngay cái tình tình bịa mình thưa tam lại khăn ở đâu tê khai ắt thập tay hiệp bật đất mũi ô còn nó sọc khai bắt ắt thập tay hiệp bắt ắt thập tay hiệp mày như vậy ai chấp bắt tay ắt thập tay hiệp bộc cốt rứ ắt thập tay hiệp ba ắt thập tay hiệp bộc cốt trâu chiên hai ba ắt thập tay hiệp bộc cốt nuông kia từ mơ pol pol mua pol pol còn từ tinh pi ắt thập tay hiệp đang đai tay tim bộc cốt bên đi sự cam mày hai ắt thập tay hiệp mệt tên đấy mệt tên tao bộc cốt vô chùm nuôi pol pol vô chùm nuôi rồi bọn bắt tay chân nó bay bung ra ngang bởi cho nên nó chỉ ạ thật bởi tay ạ thế tại bởi dương này
ពីអធិបតេយ្យភាពជាតិត្រូវដឹងថាលក្ខខណ្ឌរបស់អឺរ៉ុបគឺជាគោលការណ៍សកលមិនមែនជាការរុករានផ្ទៃក្នុងប្រទេសកម្ពុជាទេហើយជាលក្ខខណ្ឌដែលប្រទេសកម្ពុជាបានចុះកុងត្រាជាមួយអឺរ៉ុបមុននឹងទទួល EBA នោះគ្នាគិតឡើងវិញណាមុននឹងនិយាយអំពីបញ្ហាជាតិយើងនិយាយពីការជំរុញចម្រើនរបស់ជាតិឬមួយយើងប្រើពាក្យថារស់បានរស់ដោយរបៀបហ្នឹងរស់ដោយរបៀបណារស់ដោយបានព្រឹកខ្វះល្ងាចឬរស់ដោយសម័យទសវត្ស80ឬហើយបើរស់បានព្រឹកខ្វះល្ងាចរស់ដោយជីវភាពខ្សោយរស់ដោយសុខភាពអន់តើអនាគតកូនចៅខ្មែរទៅជាយ៉ាងណាអត់លទ្ធភាពទៅរៀនសូត្រពីព្រោះប្រព័ន្ធអប់រំនៅប្រទេសកម្ពុជាបច្ចុប្បន្នអត់ទាន់បានធានាត្រឹមត្រូវទេទោះតែអ្នកមានលុយបានអាចរៀនបានខ្ពង់ខ្ពស់បានត្រឹមត្រូវបានមានលុយបងមហាវិទ្យាល័យមានលុយចាយទៅរៀនដូច្នេះយ៉ាងម៉េចប្រសិនបើគាត់រស់នៅក្នុងស្ថានភាពលំបាកទៅហើយអត់ការងារធ្វើទៅហើយធ្វើស្រែបានព្រឹកខ្វះល្ងាចទៅហើយតើកូនចៅគាត់មានលទ្ធភាពនឹងរៀនសូត្រទេតើនេះជាការសម្លាប់ខ្មែរទេខ្ញុំសួរមិនម៉ាត់តើនេះជារបៀបសម្លាប់ខ្មែរដោយវិធីត្រជាក់ដែលនិយាយទន្ទឹងអពីអធិបតេយ្យភាពមិនស្លាប់ទេមិនស្លាប់មែនគឺមិនស្លាប់មនុស្សមួយក្រុមតូចដែលមានលុយវល់លានដុល្លាររួចទៅហើយក៏ប៉ុន្តែប្រទេសជាតិយ៉ាងណាបាទចំណែកលោកចែមសុកយល់យ៉ាងណាដែរចំពោះការលើកឡើងរបស់លោកកឹមសុកដូចនេះបាទអឺខ្ញុំដំបូងចង់និយាយពីរឿងចំនួនផ្នែកចំនួនរវាងអាមេរិកនិងចិនសិនបាទសូមជឿលោកដូណាល់ជេត្រង់បាទលោកដូណាល់ជេត្រង់ក៏ទៀនទាតវ៉ារឿងហ្នឹងពីព្រោះគាត់ចង់បានកម្មវត្ថុមួយដែលកម្មវត្ថុនៅក្នុងពាណិជ្ជកម្មនោះវាឈានទៅដល់ចំណុចមួយទៀតរបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកចង់ធ្វើការតថ្លៃដូច្នេះបើយើងក៏លើកមើលទៅចំនួនរវាងប្រទេសចិននិងប្រទេសអាមេរិកសើសើយើងយល់ឃើញថាជាបរិបទដែលតាក់ទងនឹងអ្នកទិញអ្នកលក់ខ្ញុំអត់យកអធិបតេយ្យភាពមកធ្វើជាការពារខ្លួនក្នុងគោលបំណងវិភាករឿងនេះទេពីព្រោះខ្ញុំខ្ពើមយករឿងអធិបតេយ្យភាពហ្នឹងវាជា rhetoric politics ធម្មតាខ្ញុំជាអ្នកចំនួនខ្ញុំសូមបកស្រាយអំពីពាក្យថាអ្នកលក់ចំណែងអ្នកទិញខាតនេះគឺជាការឆោតល្ងងមួយរបស់បរិបទសង្គមសេដ្ឋកិច្ចធម្មតាដូចនៅសហរដ្ឋអាមេរិកចឹងគេថា if you don't spend the economy doesn't move ណាតាមការពិតអ្នកលក់ហើយនិងអ្នកទិញចំណែងដូចគ្នាតែដល់យើងអត់ចេះគិតយើងច្រឡំថាអ្នកទិញខាតអ្នកលក់ចំណែងបើសិនណាជាអ្នកទិញខាតហើយអ្នកលក់ចំណេញអាមេរិកកាំងគេមិនប្រើផលិតផលរបស់ចិនរហូតដល់ 82% នៅក្នុងសហរដ្ឋអាមេរិកទេមិនបានជាផលិតផលនៅក្នុងស្រុកចិនដែលផលិតនៅស្រុកចិនដឹកមកអាមេរិក 82% ហើយអតិថិជនអាមេរិកគេប្រើហើយគេនៅតែមានសេដ្ឋកិច្ចគេចម្រើនអញ្ចឹងទ្រឹស្ដីឆោតល្ងង់ដែលគិតឃើញថាអ្នកលក់ចំណេញអ្នកទិញខាតហ្នឹងគឺជាទ្រឹស្ដីដែលអត់មាននៅក្នុងវិស័យសេដ្ឋសាស្ត្រ It is not economic theory ណា It is not an economic theory that providing seller earn money earn and then buyer lose that is so naive គឺជាទ្រឹស្ដីឆោតល្ងង់នៃការមើលឃើញខាងក្រៅនៅក្នុងទិន្នន័យសេដ្ឋកិច្ចហ្នឹងមួយទៀតណាមួយទៀតខ្ញុំដូចខ្ញុំជំរាបអញ្ចឹងខ្ញុំអត់ខ្ញុំប្រើពាក្យមួយតាខ្ពើមយករឿងអធិបតេយ្យភាពមកធ្វើជា argument ដោយសារអីពីព្រោះខ្ញុំមានសមត្ថភាពនិយាយការពារនៅអវ័យដែលតាក់ទងនឹង EBA EBA គឺជាកម្មវិធីរំលោភពន្ធណារីឯទីផ្សារវាអត់មានបាត់ទៅណាទេបន្ទាប់មកទៀតខ្ញុំអត់ជឿថាចំនួនជាមួយចិនវាខាតជួនជាមួយអាមេរិកវាចំណេញអាហ្នឹងគឺជាសតិអារម្មណ៍ដែលសុំទានគេទេសុំទានគេចំណេញសុំទានឲ្យគេលើកលែងឲ្យសុំទានគេឲ្យគេគិតអត់គិតពន្ធតើដល់អង្កាលយើងចេះដើរខ្លួនយើងណាអីក៏យើងភ័យម្លេះ
hay không tiếp xa về chỉ cá và năng và chen và lúc tập hợp có chỉ cá và năng và chen đã được không tiếp xa vì hết đôi mặt đất ban chỉ lụa ở chân rồi còn thôi chỉ nuôi chỉ mồi chân nữa vì ở chấm nấy ba vì ở chấm nấy hay cho chân nữa nên cái thôi chỉ nuôi chỉ mồi American dốt và lúc tập hợp phát sập pin phía rồi vì chân vô mặt đã không tiếp xa đâm bay đồng co là tệ phà na thì phơi ban cục nía nè chân sập ngay á thôi chỉ nuôi phẩm màn rồi và tệ vì mấy ban chỉ khuyên và tên na cái lực tệ là hay co tam đặc biệt sao là ngôn tha thơ chấm nuôi mỗi chân khác đó nè anh nâng về miền khâm xa sai ta cách anh nâng còn chỉ khâm xa đại trong để dây phi sừng cung để vô bài đam bay trong kia mùi thắng khi mình châu chặt chân chân mình hổ xí mũi với hổ xí khác nè ọt miền tê nơi không ạ thì khâm sai ta cách việc ọt miền chân ở quay đây sừng khăn trên cái công chở lắm hay sao là ngôn bắt tới trao tha nẹ tình khác nẹ lụa chùm nanh nghe chăm nhông chùm mệt nhông cả nào ở tia hò mồi dương từng ốc nia tăng nẹ lụa nâng nẹ tình cứ chi ạ tệ thệ chôn được nông lộp mê nế dương nhắn dương xe lia dương chú rộp dương phía bá tốt bây khi nhông nẹ lụa có khi nhông nhắn nhông xe lia hay khi nhông có chi ạ tệ thệ chôn chẳng á nẹ đầy lụa nữa á chia xe và cô đi viêm mến chỉ nẹ vô chùm nanh tầm mà chùm hiên đi tại cũng nét cháu là nguồn bị bọc bà cao màu dường ọp vô lên nây xa ta xa dường ta đoàn dường tha nẹ tên nâng nẹ khát khát dàng mạch ở lấy ở tiên hoa thật lúc chị moderator nè Cambodia Daily bọc cả sạch luộc mình mên chân anh ta mùi thế nè phô Cambodia Daily nâng thử bóng thay bạc khai ôi cam mà có hay nâng nẹ xa phô để miếng cọp sọp cục hay tăng trở vai rồi bọc Cambodia Daily có thể chia nẹ tình đối chứ này Cambodia Daily còn chia service provider hay service provider make money and then spend trong này ạ tệ thị chôn đợt tây tiết có chia nẹ spend đài hướng ấy đây nẹ tình khác hay nâng nẹ đẹp và tranh xe vá cắn hay nâng lụa tùm ninh với tay chi chùm ninh tại anh vì ọt miền tê à nâng rương xa máy bọc bà cá để kì chào bà cắn tê tại nơi không áp bị cầm sai tất cách về ọt miên về ọt miên đối với này hãy cùng dốt rương trao là ngôn năng màu phẩm phê khám ái nữa nè vì phố dương chỉ nẹ tính hay dương chỉ nẹ phẩm lứt hay dương chỉ nẹ luộc tam cả bất dương từng ọt nìa cầm tay ở tiêu hò tha nơi Campuchia ở miền iPhone bà Campuchia khám miền bà chai cả về chia bằng cả iPhone hay tình iPhone về kế công nị dây tha Apple về chồng nanh trời chết thì dây tha dương chùm nánh vì phô dương pha iPhone từ từ bằng cách kẹt ca đầu tế để dương vô chùm nánh ở tiêu hoa ta à lấy dương miên computer nơi không microprocessor rồi bọc computer nó phương đòi công hơn Intel nè rưu có khoa cầm dương mai chỉ cháu là ngôn kết tha nét đẹp bằng cách microprocessor chùm nánh nhà dương khát ở mấy dương pha microprocessor và bằng cách computer computer nó chỉ a device for our usage and we can use to communicate and we earn from it nè chân việc không miên ca chọc là ngôn na đại nè lụa chấm nanh nha nè tinh kha đây đây anh đang cứ rương chọc là ngôn sọt sạt nè đối chứ này hay khi nhóm ọt chăng bắt vô tệ là hay có ạ thấp bạc tay à màu xe không ai đồng rây ấy màu ạ dư nè không economic đường thì bọc nhóm ấy sắm mất tập tiếp tìm xe là xe để tích dồn chẳng nó cứ lạch một tiếp ở dồn nè bán nhà ha rê chở rắc tha vị bao cam của chiếc lục miến vẹ con nâng này dồn bài bán tay mà nu đã ọt miến sắm mất tập tiếp hay ọt miến miến ca vị sau không rắc tha bao xe tập cách nâng rắc tha bao này dồn bài á bốc cố để ọt chiếc mà chắc này bán nhà ha nó ọt dồn đi nực khơi nha, con đã lướt democracy màu, con đã lướt sức mạnh nô màu, con đã lướt đi màu, con ta luôn mình vô làm tí chùm rơ này ạ thì bằng cách bỏ tê chết mùi. Nó, đối chứ này bỏ mốc rốt tha vì bác gọt miên bằng nhà bỏ gọt, nó không bắt tới ca ca bia gọt đi. Vì bỏ gọt miên thôn thiên của con ca bia gọt hời. À bây giờ nhóm ca bia anh chè, nhóm mình bên ca bia rê cho rốt tha bà rừng EBA thì em chọn thẻ ta. Không ai ơi, còn sớ ai ca vị kia, đồ cháu là nguồn nó còn ây dương phê. Hay còn sớ ai ca vị kia, cháu là nguồn nó kênh và văn. Từ vay các bà rê chá đang bây bằng phê dương phê. Không ai
ការវិភាគឆោតល្ងង់បែបហ្នឹងយកទ្រឹស្ដីប្រជាធិបតេយ្យឆោតល្ងង់ឬទ្រឹស្ដីសិទ្ធិមនុស្សឆោតល្ងង់ហ្នឹងថាវាជាស្តង់ដារឬក៏ជាសកលលោកភាវូបនីយកម្មនៃការទទួលស្គាល់ពេកពីព្រោះប្រទេសទាំង10នៃអាស៊ីអត់ដែលបានឈរនៅលើមូលដ្ឋានសម្រាប់ជោគជ័យនៃប្រជាធិបតេយ្យដើម្បីកសាងសេដ្ឋកិច្ចខ្លួននេះហើយកុំឆោតល្ងង់អួតតែខ្លួនត្រូវពេកនៅពេលខ្លួនធ្វើជាអ្នកសុំទានគេនោះគាត់ណាស់តែបដៅខាងយើងឲ្យយល់ឃើញថាការដែលយើងមានបញ្ញាជាងគេគឺយើងឯករាជ្យយល់ទេអានឹងចឹងខ្ញុំមិននិយាយវិញតែបាទលោកកឹមបាទបាទលោកកឹមសុខតើលោកយល់ថាការភ័យព្រួយអំពីការបាត់បង់ EBA ជាការឆោតល្ងង់ដែលដូចលោកចែមសុខនិយាយដែរឬក៏យ៉ាងណាបាទខ្ញុំនិយាយខ្ញុំគិតថាអ្នកដែលរុញឬចង់ឲ្យបាត់ EBA ទេដែលក្រុមមនុស្សឆោតល្ងង់បំផុតហើយអត់ចេះសេដ្ឋកិច្ចអត់ចេះសេដ្ឋកិច្ចត្រង់ណាសេដ្ឋកិច្ចនិយាយឲ្យចំសំខាន់គឺទីផ្សារពីរយ៉ាងធំទី1ទីផ្សារទី2ទុនហើយសំខាន់ជាងគេគឺទីផ្សាររបស់ណាក៏ដោយកាលណាមានទីផ្សារលក់ហើយគឺมันពិបាកនឹងការធ្វើចំនួនទេសំខាន់ការត្រៀមខ្លួនធ្វើឬការពង្រឹងសមត្ថភាពធ្វើរបស់យើងតាមលំដាប់លំដោយទៅគឺបានហើយចំណេញហើយទៅមុខហើយរីកចម្រើនហើយពីព្រោះបើយើងផលិតបានគឺមានទីផ្សារហ្នឹងរួចមានទីផ្សារសម្រាប់លក់ហើយទៅនាំគ្នានិយាយថាអូបាត់ទីផ្សារហ្នឹងក៏មិនអីដែរណាគេគ្រាន់តែចង់ឲ្យយើងទៅបោះឆ្នោតត្រឹមត្រូវណាឈប់ឲ្យយើងទៅសម្លាប់គេសម្លាប់ឯងហ្នឹងឬមួយយើងទៅចង់សម្លាប់គេសម្លាប់ឯងតទៅទៀតឬមួយយើងមិនចង់បោះឆ្នោតត្រឹមត្រូវទេឬមួយយើងចង់ឃើញពលរដ្ឋវេទនាទៀតហើយយើងនិយាយតែអំពីរឿងត្រឹមត្រូវអំពីភាពឆ្លាតរបស់ខ្លួនពង្រឹងតែក្រុមខ្លួនហ្នឹងអាហ្នឹងឬជាសេដ្ឋកិច្ចរបស់ប្រទេសជាតិចំណុចសំខាន់តើយួនល្ងង់ទេសិង្ហបុរីល្ងង់ទេសិង្ហបុរីយួនណានិយាយភាសាស្រួលស្ដាប់ទៅចង់បាន EBA ខ្វះកប៉ុន្តែអត់បានអត់ទាន់បានតែយួនមានស្រមោលថាអាចនឹងបានដែរប៉ុន្តែយួនមានកុងត្រាជាមួយនឹងអឺរ៉ុបមួយគេហៅថា Free Trade Agreement កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយអឺរ៉ុបតែមានការអនុគ្រោះគ្នាទៅវិញទៅមកប៉ុន្តែយួនបានប៉ុណ្ណឹងហើយយួនចង់បាន EBA ទៀតខំព្យាយាមខ្លាំងណាស់តើមេដឹកនាំយួនហ៎នឹងកាលពីអាណត្តិទី1យួននៅក្រៅយើងទេសេដ្ឋកិច្ចមកដល់ពេលនេះយួនឡើងលំដាប់ទី30ជាងនៃសេដ្ឋកិច្ចទៅហើយហើយមានផែនការនឹងខ្លាយទៅជាប្រទេសដែលមានសេដ្ឋកិច្ចរហូតដល់ទី20លើសកលលោកក្នុងឆ្នាំ2030តើយួនដែលគេចង់បាន EBA នេះគេឆោតលំងឬយួនដែលគេចង់បាន EBA នេះគេមិនគិតអំពីភាពរឹងមាំយួនដែលគេចង់បាន EBA នោះតើគេជាមនុស្សដែលមិនជាអ្នកដឹកនាំដែលមិនរៀនសូត្រត្រឹមត្រូវដែលវិភាគខុសឬដែលគេចង់បាន EBA តាមមើលអ្នកដែលមិនចង់បាន EBA ហើយអ្នកដែលចង់ឲ្យហ៊ុនសែននៅតែសង្កត់ប្រជារាស្រ្តខ្មែរអ្នកដែលចង់ឲ្យហ៊ុនសែននៅបន្តអំណាចតាមរបៀបគេហៅថា permanent dictator ណារដ្ឋប្រហារចិនត្រៃណាអ្នកទាំងនោះទេដែលមិនយល់ហើយល្ងង់ខ្លៅក្នុងរឿងសេដ្ឋកិច្ចរបស់ប្រទេសជាតិយើងពិនិត្យមើលទៅមើលកម្ពុជាចិនកម្ពុជាចិនសពថ្ងៃតើយើងចំណេញអីពីកម្ពុជាចិនពិតមែនហើយពាណិជ្ជកម្មយើងត្រូវធ្វើបានប៉ុណ្ណាពីកម្ពុជាចិនចំណេញបាត់ប្រេងឈើហ្នឹងឯងកម្ពុជាចិនកម្ពុជាយន់បាត់ប្រេងឈើប្រេងឈើឥឡូវតាមទិន្នន័យមួយចំនួនគេថា 29% នៅសល់ហើយប្រេងរបស់ទេបាត់ថា 30% បាត់រ៉ែហ្នឹងឯងបាត់សមុទ្រខ្មែរដែលកំពុងតែធ្វើអាជីវកម្មដោយចិនហ្នឹងឯងបាត់ដីរដ្ឋហ្នឹងឯងបាត់បឹងរដ្ឋហ្នឹងចំណេញអាហ្នឹងឯងហើយតើអ្នកមើលឃើញថាកម្ពុជាកំពុងចំណេញអាហ្នឹងនេះបាត់អាហ្នឹងឯងក
កំពុងមើលឃើញថាកម្ពុជាកំពុងបាត់អាហ្នឹងតើជាមនុស្សវិភាគមិនត្រូវល្ងងខ្លៅក្នុងសេដ្ឋកិច្ចតើនេះជាវិធីធ្វើជំនួញត្រឹមត្រូវដែរទេរវាងកម្ពុជាហើយនឹងចិនគឺបានផលតែក្រុមអ្នកដឹកនាំនៃប្រទេសខ្មែរទេយើងទៅមើល start olympic 240ហតាមនុស្ស10ហតាមួយការ៉េប្រហែល $1,000លុយនឹងទៅណាបរិយាកាសឡាលុយទៅណាបង្កក់លុយទៅណាតើនឹងឬដែលជាផលចំណេញរបស់ប្រទេសកម្ពុជាលុយនេះណាប្រសិនបើលោកហ៊ុនសែនចេះហើយយកលុយនេះមកធ្វើសេដ្ឋកិច្ចបំពេញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាណាកម្ពុជាត្រូវមានសហគ្រាសដោយរដ្ឋសហគ្រាសរបស់ខ្មែរដើម្បីពង្រឹងការផលិតរបស់ខ្លួនមានទីផ្សារស្រាប់គឺទីផ្សារអឺរ៉ុបនិងទីផ្សារអាមេរិកអីក៏មិននាំគ្នាគិតកន្លែងហ្នឹងហើយអីក៏នាំគ្នាទៅគិតបិទទីផ្សាររបស់ខ្លួនឯងដូច្នេះតើយួនល្ងងសង្កពួរល្ងងឬអ្នកដែលចង់ឲ្យបាត់ EBA ហើយរក្សាអំណាចរបស់ក្រុមលោកហ៊ុនសែនជាមនុស្សលោកតើដែរមិននឹងអីចំណុចមួយទៀតថាតើមានប្រទេសណាដែលនិយាយអំពីការចង់សើរើនៅទំនាក់ទំនងសេដ្ឋកិច្ចជាមួយចិនម៉ាឡេស៊ីក៏មានដែរលោកមហាធិមហាមេតម៉ាឡេស៊ីក្នុងពេលបច្ចុប្បន្នចុងក្រោយនេះគាត់បានបដិសេធលើកម្ចីរាប់រយលានដុល្លាររបស់ចិនក្នុងការធ្វើកម្មវិធីខ្សែក្រវ៉ាត់មួយពីព្រោះអីពីព្រោះគាត់ដឹងថាអាកម្មវិធីនោះគឺជាកម្មវិធីដែលនាំដំណើរទិសដៅសេដ្ឋកិច្ចរបស់ចិនតែឯងទេទី1ហើយម៉ាឡេស៊ីទទួលបានផលតិចចំណុចទី2ម៉ាឡេស៊ីត្រូវជំពាក់លុយចិនជំពាក់លុយចិនក្នុងអត្រាការប្រាក់ខ្ពស់មិនដូចអាការប្រាក់មកពីអឺរ៉ុបការប្រាក់មកពីអាមេរិកដែលត្រឹមតែ0កណ្ដក់សញ្ញា 25% ឬ 0.5% ទេពីចិនប្រមាណ 2% កុំភ្លេចណាអានឹងគឺជាកម្ចីរបស់ចិនម្ល៉េះហើយតើនេះឬប្រទេសកម្ពុជាដែលចំណេញខ្ញុំយល់ថាឃើញផ្លែផ្កាខ្លះក៏ប៉ុន្តែផ្លែផ្កានោះអត់បានដល់ជនជាតិខ្មែរជាទូទៅអត់បានដល់ប្រទេសកម្ពុជាអត់បានដល់ជាតិខ្មែរទេផ្លែផ្កានោះគឺដល់ការពង្រឹងអំណាចរបស់អ្នកដឹកនាំឬពេលយើងខ្លាចហ៊ានការប្រកួតត្រូវនឹងយុត្តិធម៌បានជាចេះតែនិយាយអំពីការអាចរស់បានហ៊ុនសែនថាអាចរស់បានប៉ុន្តែខំស្មៅកូនប្រុសរបស់គាត់និយាយអំពីការរស់បែបទសវត80ហើយមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតនិយាយអំពីការបារម្ភតើអ្នកបារម្ភទាំងអស់នោះគឺជាមនុស្សល្ងងខ្លៅទេមិនមែនល្ងងខ្លៅទេគេដឹងថាបើបាត់ EBA ក៏នាំឲ្យបាត់ GSP ហើយបាត់ GSP និង EBA គឺកម្ពុជាបាត់ទីផ្សារដែលមានការអនុគ្រោះធំណាស់បាទបាទលោកកឹមសុខឥឡូវនេះខ្ញុំមានសំណួរមួយទៀតជាចុងក្រោយដើម្បីព្រោះដោយសារតែពេលវេលារបស់យើងចូលដល់ទីបញ្ចប់ទៅហើយខ្ញុំមានសំណួរមួយថាប្រសិនបើកម្ពុជាបាត់បង់នៅ EBA ហើយសេដ្ឋកិច្ចកម្ពុជានឹងជួបនៅគ្រោះមហន្តរាយធ្ងន់ធ្ងរហើយពលរដ្ឋខ្មែរជាច្រើននឹងបាត់បង់ការងារធ្វើតើអ្នកណាគេជាអ្នកទទួលខុសត្រូវទៅលើបញ្ហានេះបាទសូមអញ្ជើញលោកសុខសុគន្ធបាទសូមអញ្ជើញដំបូងខ្ញុំសូមជម្រាបថាខ្ញុំរៀនខាងសេដ្ឋកិច្ចអត់ដែលបានរៀនសាលាភ័យទេហើយបន្តមកទៀតសេដ្ឋកិច្ចគេអត់ប្រាប់ខ្ញុំគ្រូគាត់គ្រូខ្ញុំថូម៉ាសូលគាត់អត់ដែលបានបណ្ដៅខ្ញុំរឿងទ្រឹស្ដីសេដ្ឋកិច្ចហ្នឹងសំខាន់វារឿងទីផ្សារទេតាមការពិតសេដ្ឋកិច្ចវាសំខាន់ច្រើនណាស់ប៉ុន្តែសេដ្ឋកិច្ចរៀនសេដ្ឋសាស្ត្រគឺរៀនចាក់ចែងរបស់ដែលវាក្រីក្ររបស់ដែលលំបាកអញ្ចឹងខ្ញុំអត់សូវភ័យទេខ្ញុំអត់សូវបបួលបងប្អូនខ្មែរឲ្យភ័យទេហើយខ្ញុំអត់សូវបបួលបងប្អូនខ្មែរឲ្យធ្វើអ្នកសុំទានគេទេព្រោះអ្នកសុំទានគេមិនមែនជាចាត់ចែងខ្លួនធានកម្រហើយចំណែករឿងនយោបាយខ្ញុំទុកឲ្យរាជការខ្មែរដោះស្រាយចុះណាគ្រាន់តែខ្ញុំបញ្ជាក់រឿងហ្នឹងថាខ្ញុំរៀនសេដ្ឋកិច្ចណាគឺចាត់ចែងធនធានកម្រចាត់ចែងការលំបាកហើយអត់ចាត់ឲ្យអត់ប្របួលភ័យហើយអត់ប្របួលឲ្យទៅសុំគេទេដើម្បីយកយល់ទេចំណាញ់ឬខាតគឺយើងចាត់ចែងវាអាហ្នឹងជានៃសេដ្ឋកិច្ចចំណែករឿង EBA
bắt cứ chia ca lòng bạc tại nhóm sông chỉ miếp tha Campuchia ở trong bắt EBA tê bà Campuchia trong bắt EBA rê chá mình mên bình chún pra tê phú tại cho cha tê hai bà tốt bà tiết rê chá mình đắt chồng non EBA tê lơ nè dô bài tê ngá chẳng so ở khơi tha rê chá mình trong bắt EBA tê hai bà sân đá việc bắt EBA tê Richka có không phân riêng trong phong đầm bấy tục tuần. Rương chốt chơi rư mình chốt chơi à nâng chưa sẵn mắt tập hiếp rồi bỏ Richka. Mình sẵn mắt việc nhóm ấy. Còn tay chúng của nhóm đây chỉ nẹ vị phía lưu vị say nâng. Nhóm vô khơi tha Campuchia mình à lùm tê. Ốc bà má tha bà tê Campuchia rôn ca đọ hốt EBA chanh vì ọt bạc tìm xa đấy. Nhóm bà chạy hát dạ tiết công cho lòng nè. Ốt bạc tìm xa tê. Hãy bà sân là chỉ miền GPS mọc xung phong thêm tiết có việc ắt bắt tiếp xa đây. Hãy bà sân chỉ miền lộ bọc bì nâng mọc xung phong Campuchia. Nhóm dô là tha xã hạ cung ở rốt có khổ Amaric có khổ mất bàn nhóm thả khổ bì phù việc đạp bồ stong đà bì phù ở vấy đề Campuchia đại miền rốt tha bì báo bàn thơ nơi nơi ở vậy để cái hai ta ca sang non đó nghe bị ọt đó nặng nên cầm phong Campuchia bắt tay lúc sau sơn hết ấy ban chia Campuchia mình prom thưa tam sa phep ở rộp làm bây cầm ỏi bắt bóng EBA này khởi tha kì tiêm tia tại pram chấm nói tê làm bây ỏi Campuchia nâng ai đọc lại bài nhà EBA hơi kê nâng rong chăm không ca cho cha từ lớp bài nhà này chuyển định nâng bạn ba khi ông xong chuyển miệt tầm bốn để tam nhầm tam đan anh ấy ở tẹt tôn sai thì cái nhất là tẹt tôn công đi xong lẽ khán đại ở rốt cái tiêm tê ở Campuchia vừa nè cái nước nông ca tiêm tê ở Campuchia vừa nè cứ viền miên chấm nói mà chuyển luôn không chấm nói buôn pram nè đại là rệt ca Campuchia nhầm sự kết đi của nhầm miền rệt ca nhầm sự kết cứ rệt ca Campuchia ai thừa bản tại đòi về rệt ca Campuchia chập đam ở cửa xuống ca bò tê tranh nơi sẽ cái đây và các đồng bày đọc sài ba nhà hát chúng phụ mục đòi ẩn lơ vì miên mà nút chạy rút nhọc rốn ai stèm đòi chăng tới Rijka Campuchia có tiền đang nốt bắt vĩnh phí phố nè nà chỉ nè chạy rút đứng ở lúc sốc sức quân mà chạy rút chạy rút chạy rút tầm bốn á nơi phía đây ở rốt chạy đang tiêm tí ở Rijka Campuchia Rijka Campuchia ở cửa xuống cao bỏ tế tránh sẽ đầy khai cá phi sinh lập đảm bấy đọc sài ba nhà hát trong phố mục nơi phê nâng miền ca vô tà lọc nơi free press miền ca phần lươn phi ạ thì có cái đây cái năm xã hạ chiếc miền ca biết chăm ai bóng pinh ni tệ xong bật tia lăng với nhiều bóng nẹ đài tù la ca cùng phu ban ham khót màn ai thư này vô bay mà rồi đọc bầm bay nhá hai chiếc bằng đà nơi phê đại dịch ca Campuchia chạp đang đọc sài cho mùi giả công ở rốc ai đọc xong rèo xí còn nhọc rộn tì mùi gọt hai khám áo CNRP thay cầm áo trò trà tạm bất cọng quá đi chung hòa ta cọng xong rèo xí mình trò trà nẹ ná kì hai xong rèo xí ở trò trà kì mình đại là hai xong rèo xí ở trò trà đi ai mù là hết đại xong rèo xí nơi cài cả chọc nâng cư mong bí kì ọt đại hai ở trò trà đòi phê xong rèo xí bật cát ca tiêm tia tha ao ở rộp nâng nè chỉ nẹt chó chá nơi phê nâng rệt ca Campuchia bằng hai tờ ở rộp quanh tha lục xã hạp hiệp ở rộp lục trong chó chá chứ mùi khi nhóm rư lục nghĩa tới chị sẽ đạp xong ràng xỉ nơi nóng xong ca tờ tôi có phải rương EBA nâng viên miên mà nơi mà nẹt bì nẹ đại dô tờ chị tờ sẽ đạp xong ràng xỉ hay rệt ca Campuchia chặt tục tha bà ở rộp miên mà nút nó không xong ca ở rộp nó sẽ đạp xong ràng xí chẳng rệt ca Campuchia tục sẵn chẳng mơ dạng mệt chẳng hai bàn chia rệt ca Campuchia còn dễ có tha ca cho cha rồi viên xã phía ở rộp nâng rệt ca Campuchia rệt ca Campuchia vô khơi tha xong ca rồi bỏ xã phía ở rộp lùm yên tới cánh xong ràng xí anh nâng cứ chia ca rồi u rồi tốm bỏ rệt ca chẳng nhóm cả lệ mơ tới viên miên ca xong xài anh chè viên miên ca xong xài anh chè vì muốn EU cái chấp đam cho cha chỉ mới rệt ca Campuchia cái tha về miền possibility về miền lát tập tiếp đam bay sai bên nhà xếp ta overnight
លទ្ធភាពនឹងស្រាប់តែទាញតឹងវិញហើយសពថ្ងៃពួកអឺរ៉ុបគេធ្វើពើគេថាមិនដឹងរឿងអីទេបានជាវាតឹងមែនទេមកអំពីនៅក្នុងស្នងការនៃសហគមន៍មានមនុស្សជាកលឹះដែលទៅកាន់ជើងសំរៀងស៊ីដែលសំរៀងស៊ីនៅក្រៅកញ្ចប់ហើយអានឹងហើយដែលរាជការកម្ពុជាគេយកអាសូវរេនទេនឹងមកធ្វើជាលក្ខខណ្ឌរបស់គេទៅវិញប៉ុន្តែកន្លងមកឃើញថាសហភាពអឺរ៉ុបគេបានបញ្ជូនអ្នកក្រុមគេទៅវាតម្លៃអំពីស្ថានភាពនៅកម្ពុជាដែរតើលោកសុសគុណតើបញ្ហានេះតើវាអាចជាការចាក់របស់លោកសំរេងស៊ីដែរទេអឺរ៉ុបនៅភ្លើអញ្ចឹងឲ្យបានតែកើតបញ្ហាទាំងអស់គ្នានោះនិយាយពាក្យមួយម៉ាត់នៅភ្លើអញ្ចឹងសប្តាហ៍នេះការសម្រេចរបស់អឺរ៉ុបគឺនៅក្នុងថ្នាក់ស្នងការរីឯប្រធានសហភាពអឺរ៉ុបហ្នឹងហើយនឹងប្រទេសជាសមាជិកសហភាពអឺរ៉ុបហ្នឹងគេមិនមែនចង់ធ្វើអញ្ចឹងទេប៉ុន្តែវាខ្ទាស់ជើងនៅក្នុងស្នងការណាអាហ្នឹងវាជាភាពឆ្លាក់ភាពអួលភាពស្ទះនៃស្នងការហើយវាខ្លាំងទៅជាចំណៃរបស់អៃដមសំរងស៊ីដែលដុតកម្លោចបញ្ហាហ្នឹងអញ្ចឹងបានខ្ញុំអំបោអៃដមសំរងស៊ីថាអៃដមអើយដូចអៃដមយកខ្សែមកតាក់នឹងកខ្លួនឯងហើយទាញបើឯងអាដាមចង់ទៀងផ្ដាច់ EBA លោកហ៊ុនសែនគាត់ឲ្យវិញថាឯងក៏ផ្ដាច់ដែរអាហ្នឹងអញ្ចឹងណាហើយតាមប្រសាសន៍លោកហ៊ុនសែនគាត់មានប្រឡយពាក្យមួយគាត់ថាពលិកម្មណាណាពលិកម្មមិនមែនពលិកម្មប្រជាជនទេពលិកម្មគាត់ខ្លួនឯងគាត់ថាបើនៅអញ្ចឹងគាត់ហ៊ានឆ្លងជ្រោះហ្នឹងចង់ដឹងថាគាត់ធ្លាក់ជ្រោះស្ដាប់ឬអត់ណាបាទហើយចំណែកអ្នកស្ដីអត់មើលឃើញអាបញ្ហាសំរៀងស៊ីនឹងជាប្រដាប់ចប់ប្រដាប់ជួសប្រដាប់ចាក់រុកទេបែរទៅជាយល់ឃើញថា EU ហ្នឹងណាឆ្លាតសម្បើមណាបើឆ្លាតសម្បើមហ្នឹងមិនក៏តាក់ទងអាអារ៉ាប់តើមានប្រទេសប្រមាណដែល EU មានសន្តានជាមួយហើយមានការរំលោភពីជាន់នឹងការបាត់បង់សិទ្ធិសេរីភាពខ្លាំង100ដងជាងកម្ពុជាបាទលោកសុខសគុណចង់សួរលោកប៉ិនថាកន្លងមកលោកសំរងស៊ីតែងអំពាវនាវឲ្យសហគមន៍អន្តរជាតិនឹងមានការជួយអន្តរាគមន៍ដោះស្រាយបញ្ហាវិបត្តិប្រជាធិបតេយ្យដែលរដ្ឋាភិបាលលោកហ៊ុនសែនបានរំលាយបកប្រឆាំងចាប់មេដឹកនាំលោកកឹមសុខាដាក់ពន្ធនាគារហើយនឹងមន្ត្រីរបស់បកនេះជាង118រូបទៀតនឹងត្រូវបានហាមសិទ្ធិមិនឲ្យធ្វើនយោបាយបិទសារព័ត៌មានអីផ្សេងៗតើការអំពាវនាវរបស់លោកសំរងស៊ីនេះគឺជាការចាក់អត់ឬគឺជាការឆោតល្ងងដែរទេឬក៏យ៉ាងម៉េចបាទការអំពាវនាវរបស់អៃដមសំរងស៊ីបើស្ដាប់ភ្លាមណាគឺសំហេតុផលណាប៉ុន្តែមួយឆ្នាំជាងទើបមានការអំពាវនាវហ្នឹងថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017គេចាប់លោកកឹមសុខាសំរងស៊ីនៅរួមចាក់កវ៉ាល់នៅឡើយជាមួយនឹងអាសមាគមអភិវឌ្ឍលទ្ធិជាតិតៃរបស់គាត់គាត់មកប្រមូលស្រោមសបុតនៅ California គាត់អត់មានតាក់ទងរឿងហ្នឹងគាត់អត់ស្រែករឿងហ្នឹងទេមកសន្ទុះក្រោយមកថ្ងៃទី26ខែតុលាឆ្នាំ2017គាត់ទៅអង្គុយចំកណ្ដាលតំណាងរាស្ត្រណានៃគណៈបកសង្គ្រោះជាតិដែលគេអត់ទាន់រំលាយនៅឡើយគាត់ស្រែកវងវងចាក់ដោតបង្កើតបញ្ហាជាមួយហ៊ុនសែនរហូតដល់ថ្ងៃទី30គាត់ចេញនិយាយពីរ៉ូមមកទៀតដើម្បីចាក់ដោតបានកើតព្រឹត្តិការណ៍ថ្ងៃទី16ខែវិច្ឆិការំលាយគណៈបកសង្គ្រោះជាតិទៅក្រោយពីរំលាយគណៈបកសង្គ្រោះជាតិសំរងស៊ីអត់មានស្រែកអីទាំងអស់អត់មានប្រកបប្រកាសអីទាំងអស់អត់មាននិយាយទាំងអស់ចាំដល់ថ្ងៃទី12និងថ្ងៃទី28ខែមករាឆ្នាំ2018សំរងស៊ីមិនព្រមវិលមកជួយបកសង្គ្រោះជាតិដែលសំរងស៊ីចាក់រុកបំផ្លាញហ្នឹងទេសំរងស៊ីទៅបង្កើតចលនាឧទាមមួយឈ្មោះហៅថា CNRM ណាហើយបន្ទាប់មកទៀតបាន28បានមួយខែពីថ្ងៃទី28ខែមករាមកថ្ងៃទី28ខែកុម្ភៈសំរងស៊ីបន្តចាក់ដោតទៀតរំលាយរចនាសម្ព័ន្ធគ្រប់គ្រងអតីតគណៈបកសង្គ្រោះជាតិទាំងអស់អានឹងមានន័យថាម៉េចដល់ចុងក្រោយបំផុតសំរងស៊ីទើបតែនឹងចេះស្រែកចាប់ពេលតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ2018ព្រឹត្តិការណ៍បានកើតឡើងពីថ្ងៃទី2ទី3កញ្ញា2017ណាមួយឆ្នាំជាងទើបសំរងស៊ីចេះស្រែកខ្ញុំសួរដូចជាឆោតតើខួរក្បាលសំរងស៊ីនៅទីណាមួយឆ្នាំជាងដែលអត់មកនិយាយនេះដូច្នេះមនុស្សសំរងស៊ីនេះមិនមែនជាមនុស្សស្រាយបញ្ហាទេគឺជាមនុស្សចង់ចូលកញ្ចប់ណាស់បញ្ហាកម្ពុជាគេចង់ចំណាប់ខ្មាំងនៅក្នុងហ្នឹង
ណាគឺចងចំណាក់ខ្មាំងមនុស្សដែលអត់នៅក្នុងកញ្ចក់ដុតបំផ្លាញបញ្ហាឲ្យចូលកញ្ចក់អាហ្នឹងខ្ញុំនិយាយរឿងអាយណាមែនយើងអេបាទបាទលោកបាទលោកកឹមសុខតើលោកយល់ថាលោកសំរងស៊ីមានឥទ្ធិពលដល់ខ្លាំងក្លាដែលធ្វើឲ្យសហភាពអឺរ៉ុបនឹងស្ដាប់តាមលោកក្នុងការចាក់រុកដើម្បីកុំឲ្យមានការផ្ដាល់ EBA ឬក៏មានការព្យួរ EBA ពីកម្ពុជានឹងដែរទេបាទអ្នកនិយាយអញ្ចឹងគ្រាន់តែចង់តម្រូវស្ថានភាពជួយការពារមុខមាត់ plon អំណាចបែបគេហៅថារដ្ឋប្រហារអចិន្ត្រៃយ៍របស់លោកហ៊ុនសែនទេហើយយើងគិតចំណុចទី1ដោយខ្ញុំជម្រាបដំបូងអញ្ចឹងមានប្រទេសអឺរ៉ុបថាគេទៅស្ដាប់អ្នកនយោបាយម្នាក់ទេជាគោលការណ៍អន្តរជាតិហើយកម្ពុជាទៀតសោតអ្នកនយោបាយលោកសំរងស៊ីជាអ្នកនយោបាយប្រឆាំងមានប្រយោជន៍អីដែលអឺរ៉ុបទៅអង្គុយស្ដាប់សំរងស៊ីលោកសំរងស៊ីគាត់គ្រាន់តែជាមនុស្សដែលឆ្លាតចេះប្រើឱកាសក្នុងឲ្យជីវិតនយោបាយរបស់គាត់នៅរស់រវើកហើយខ្ញុំបញ្ជាក់អញ្ចឹងចង់បញ្ជាក់ថាចំណុចទី2បើលោកសំរងស៊ីពិតជាមានសមត្ថភាពនិយាយឲ្យអឺរ៉ុបស្ដាប់តាមគាត់មែនណាល្អទៅវិញទេសម្រាប់ប្រទេសកម្ពុជាល្អយ៉ាងម៉េចបានគាត់អាចជួយប្រទេសកម្ពុជាតាមរយៈមាត់គាត់បានហើយលោកហ៊ុនសែនក៏ពិបាកនឹងទប់ទល់ដែរនៅពេលដែលសហរដ្ឋអឺរ៉ុបសហរដ្ឋអាមេរិកផ្ដើមគៀបសង្កត់នៅក្នុងស្ថានភាពនយោបាយណាមួយលោកហ៊ុនសែនត្រូវតែងាកមកជជែកនិងចរចាប៉ុន្តែនិយាយអំពីលោកសំរងស៊ីដែលថាមិនចរចាខ្ញុំយល់ថាមិនមែនលោកសំរងស៊ីមិនចង់ចរចាទេប៉ុន្តែតាមមើលគាត់ចង់ចាប់ចោលត្រង់ណាលោកសំរងស៊ីមិនចរចាពីព្រោះវាមានមេរៀនដែលនៃការចរចាជាមួយលោកហ៊ុនសែនច្រើនណាពីគណៈបកហ៊ុនសិនពេជ្រខ្ញុំឧទាហរណ៍មួយគណៈបកហ៊ុនសិនពេជ្រអាណត្តិទី3ចរចាចេញកម្មវិធីរដ្ឋាភិបាល73ចំណុចនិយាយទាំងអស់និយាយតាំងពីការកំចាត់អំពើពុករលួយដោះស្រាយបញ្ហាព្រំដែននិយាយទាំងអស់ហ៊ុនសែនគោរពទេលោកហ៊ុនសែនអត់គោរពទេដូច្នេះលោកហ៊ុនសែនជាមនុស្សដែលមិនដែលគោរពការចរចាឬកិច្ចសន្យាណាមួយជាមួយអ្នកណាទីគាត់ត្រូនត្រូនតែជាមួយអ្នកណានៅពេលដែលគាត់ត្រូវការអ្នកនោះឲ្យទៅបំពេញអំណាចរបស់គាត់មកលេតហ្នឹងក្រោយពីគាត់មានអំណាចដើម្បីបែងឲ្យគាត់បែងកំតិចតាន់តែខ្ទេចដោយព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិអញ្ចឹងណាតែហើយមួយឆ្នាំគួរឆ្នាក់ចរាចរ3ដងទៀតយើងគិតទៅមើលនេះជាបញ្ហាដែលខ្ញុំចង់បញ្ជាក់ថាមើលទៅលោកសំរងស៊ីក្នុងស្ថានភាពបច្ចុប្បន្នគាត់យល់ច្បាស់យល់ថាម៉េចការចរចាជាមួយលោកហ៊ុនសែនវិញភាគីមិនអាចទៅរួចទេវាទាល់តែមានសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិដែលមានសម្ពាធខ្ពស់ធំដែលអាចនិយាយជាតំណាងនៅក្នុងការដែលភាគីណាមួយជាពិសេសលោកហ៊ុនសែនគ្រប់នៅកិច្ចសន្យាហ្នឹងគឺអាចរំលឹកលោកហ៊ុនសែនបានហ្នឹងទៅរួចដូច្នេះក្នុងស្ថានភាពបែបហ្នឹងការចរចាទ្វេភាគីរវាងលោកសំរងស៊ីនិងលោកហ៊ុនសែនក្តីរវាងលោកកឹមសុខានិងលោកហ៊ុនសែនក្តីរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនក្តីខ្ញុំយល់ថាវាមិនអាចមានដំណើរដែលអាចជួយសង្គ្រោះដង្ហើមប្រជាធិបតេយ្យដែលទៅតែចាប់កំណត់របស់ប្រទេសកម្ពុជាប្រមាណឆ្នាំនឹងបានទេដូច្នេះលោកសំរងស៊ីក៏មិនពីព្រោះគាត់ចង់ចាប់ចោលពីព្រោះចោលដែលកំចាត់ប្រជាធិបតេយ្យដង្ហើមប្រជាធិបតេយ្យចោលដែលកំពុងតែលេខត្របាក់ព្រៃឈើខ្មែរចោលដែលកំពុងតែលក់ដីខ្មែរលក់បឹងខ្មែរចោលដែលកំពុងតែលក់ដីខ្មែរតាមរយៈសម្បទានទៅឲ្យយួនចិនឥឡូវភូមិករយួនច្រើនណាស់នៅក្នុងប្រទេសកម្ពុជាដូចជារតនគិរីមន្ត្រីស្ទឹងត្រែងពោធិ៍សាត់កំពង់ធំតាមដែលខ្ញុំដឹងណាបាទតោះស្ទើរតែរាល់សប្តាហ៍នឹងអ្នកភូមិនៅតំបន់នោះពីព្រោះខ្ញុំក្នុងកិច្ចការនយោបាយជិត20ឆ្នាំខ្ញុំដើរស្ទើរតែគ្រប់ខេត្តទាំងអស់ភូមិឃុំមកដល់ភូមិនេះស្ទើរតែគ្រប់ឃុំទាំងអស់នៅក្នុងប្រជាជនអាចកម្ពុជាដូច្នេះខ្ញុំស្គាល់មនុស្សច្រើនកន្លែងហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ថាក្នុងដំណាក់កាលចរចាវាប្រកាសជាត្រូវតែមានពីព្រោះវាគ្មានបញ្ហាណាមួយដែលមិនបញ្ចប់ដោយការចរចាទេក៏ប៉ុន្តែពេលនេះយើងចាប់ចោលសិនចាប់ថាឲ្យស្គាល់មុខថាអ្នកហ្នឹងចោលហើយបើអ្នកឯងចោលចោលលួចដុតផ្ទះគេដុតផ្ទះសង្គ្រោះជាតិរួចយើងដុតផ្ទះគេហើយយើងគ្រាន់តែសុំចរចាឲ្យបន្តិចបន្តួចមកហ្នឹងយើងយល់ថាអាហ្នឹងត្រឹមត្រូវទេនេះមិនមែនជារបៀបដែលត្រូវចរចាទេជារបៀបដែលត្រូវផ្ដល់យុត្តិធម៌ក្នុងកម្រិតណាមួយសិន
ទៅអាចនិយាយអំពីការចរចាបានឥឡូវឧទាហរណ៍កម្រិតយុតិធម៌ត្រង់ចំណុចដល់លែងលោកកឹមសុខាជាឧទាហរណ៍118នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញអានោះទៅគេអាចចាប់បានការចរចាបានហើយតើការចរចាយ៉ាងម៉េចបើយើងដុតទៅដុតផ្ទះគេហើយទៅចរចាថាយកប៉ុណ្ណេះទៅយកទ្រព្យប៉ុណ្ណេះទៅអ្នកឯងអាចស្រុះស្រួលជាមួយខ្ញុំវិញទេខ្ញុំនៅទីក្នុងលើក្បាលអ្នកឯងទៅមិនពុះទេពីព្រោះអីកុំយកខ្មែរទាំងកុំយកប្រទេសទាំងមូលធ្វើជាចំណាប់អំណាចរបស់ខ្លួនរបស់ខ្លួនតែប្រាប់ពីថាអូចរចាហើយចរចាហើយខ្ញុំចរចាហើយគេអត់ចាចរចាយ៉ាងម៉េចពីព្រោះយើងធ្វើអំពើចោលហ្នឹងយើងត្រូវដោះយុត្តិធម៌ក្នុងកម្រិតណាមួយឲ្យគេសិនទៅអាចចរចាបានបាទឥឡូវជិះចុងក្រោយដោយសារតែយើងដល់ចិត្តដល់នាទីបញ្ចប់ទៅហើយសូមមួយនាទីចុងក្រោយម្នាក់បាទលោកសុខសគុណសូមតើលោកមានអ្វីបន្ថែមដែរទេពាក់ព័ន្ធទៅនឹងបញ្ហា EBA ដែលកម្ពុជាកំពុងប្រឈមចំពោះមុខនេះបាទហើយសូមពេលមួយនាទីម្នាក់បាទលោកសុខសគុណហើយបន្តមកលោកកឹមសុខបាទសូមជើញបាទសូមអរគុណរីករាយដែលបានបញ្ចេញមតិរវាងលោកខ្មួយកឹមសុខហើយនិងខ្ញុំហើយសូមអរគុណជនរួមជាតិនិងទស្សនិកជនយើងមិនមែនជាអ្នកឌីបេតគ្នាទេយើងបញ្ចេញមតិរៀងៗខ្លួនខ្ញុំយកចិត្តទុកដាក់ចង់ពង្រឹងស្មារតីឲ្យខ្មែរយើងយល់ដឹងអំពីវិស័យសេដ្ឋកិច្ចវិស័យសេដ្ឋកិច្ចគឺចាត់ចែងកិច្ចការនិងធនធានកម្រណាដូច្នេះលើទស្សនៈ EBA នេះខ្ញុំយល់ឃើញថាអ្វីដែលរាជការកំពុងធ្វើគឺកំពុងចរចាបន្តទៅទៀតហើយចរចាជាមួយនឹង European Union ប្រសិនបើបានផលវិជ្ជមានខ្ញុំក៏អអសាទរពីព្រោះខ្ញុំដឹងថារាជការលោកអត់ចង់បាត់បង់ទេណាបន្ទាប់មកទៀតបើវាបាត់បង់ក៏ខ្ញុំចាត់ទុកថាវាមិនមែនជាការភ័យខ្លាចហួសហេតុដែរដែលត្រូវតែរាជការកម្ពុជាធ្វើការចាត់ចែងសេដ្ឋកិច្ចក្នុងនយោបាយនិងរបបថ្មីនឹងមួយទៀតគឺតកតងលឹងវិស័យនយោបាយដែលណែនាំជាមួយខ្ញុំអត់ឆ្លើយបានទេពីព្រោះខ្ញុំមិនមែនរាជការបើខ្ញុំជារាជការខ្ញុំដោះស្រាយបានបាត់ហើយណាអញ្ចឹងខ្ញុំអត់លូកមាត់រឿងនយោបាយនឹងទេខ្ញុំគ្រាន់តែចង់ពង្រឹងស្មារតីរបស់សាធារណជនខ្មែរយើងកុំឲ្យបាក់បៀហេអាចទុនជ្រាយពេកណាលើមេតិកា EBA ហ្នឹងហើយយើងប្រឹងប្រែងយល់ដឹងឲ្យបានច្រើនតែប៉ុណ្្នឹងទេសូមអរគុណបាទបាទសូមអរគុណច្រើនលោកសុខសគុណចំណែកលោកកឹមសុខវិញមានអ្វីបន្ថែមដែរទេសូមពេលមួយនាទីបាទសូមជើញ EBA ជាទីផ្សារដ៏ធំបំផុតរបស់ប្រទេសកម្ពុជាអឺរ៉ុបជាទីផ្សារធំបំផុតនិងអនុគ្រោះបំផុតតាមរយៈកម្មវិធី EBA ហើយអ្នកទីណាដែលមិនយល់អំពីតម្លៃនៃការចំហទីផ្សារអ្នករកស៊ីណាដែលមិនយល់អំពីតម្លៃនៃទីផ្សារដែលខ្លួនទៅលក់នោះលក់បានថ្លៃហើយគេជាទីផ្សារដែលគេប្រុងតែជួយគេចាំតែយករបស់យើងទៅលក់អ្នករកស៊ីនោះគឺជាអ្នករកស៊ីល្ងង់បំផុតហើយមិនដែលមានអ្នករកស៊ីអាណាបានទីផ្សារហើយបោះបង់ទីផ្សារចោលទេដូច្នេះប្រសិនបើក្រុមលោកហ៊ុនសែនមានទីផ្សារសម្រាប់លក់របស់ប្រទេសកម្ពុជាហើយជាទីផ្សារដែលជួយទៅដល់ការងារកម្មករកម្មការិនីខ្មែរហើយនៅតែព្យាយាមមិនញាស់មិនព្រមធ្វើតាមយន្តការសកលរបស់សហភាពអឺរ៉ុបដើម្បីងាកទៅការប្រកួតប្រជែងត្រឹមត្រូវដោយយុត្តិធម៌វិញក្រុមលោកហ៊ុនសែនគឺជាអ្នកដឹកនាំនយោបាយដែលនៅតែចិញ្ចឹមចិត្តដឹកនាំប្រទេសបែបរដ្ឋប្រហារអចិន្ត្រៃយ៍ហើយមិនយល់អំពីសេដ្ឋកិច្ចយកកម្ពុជាទាំងមូលធ្វើជាឈ្នន់នៃអំណាចរបស់ខ្លួនធ្វើជាឈ្នន់នៃគ្រួសារប្រយោជន៍របស់ខ្លួនដូច្នេះហើយបាទឥឡូវយើងដល់ពេលទៅហើយលោកសេដ្ឋកិច្ចហ្នឹងបាទ
បាទសូមអរគុណច្រើនលោកទាំងពីរដែលបានចំណាយពេលជាមួយនឹងការបកស្រាយយ៉ាងក្បោះក្បាយអំពីពាក់ព័ន្ធទៅនឹងបញ្ហា EBA ដែលកម្ពុជាកំពុងប្រឈមទៅនឹងការសម្ដែងភួររបស់សហភាពអឺរ៉ុបនិងឬក៏ការអាចដកទៅនឹងប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានៅពេលខាងមុខបាទសូមអរគុណច្រើនលោកសុកសគុណនិងលោកកឹមសុកដែលចំពោះពេលវេលារបស់លោកទាំងពីរបាទសូមជម្រាបលាបាទបាទសូមអរគុណ